ទីបុណ្យនឹងកើតឡើងដោយសារបរិស័ទនឹងឃើញគុណូបការៈរបស់ព្រះលោកដល់អញ្ចឹងហើយក៏ជ្រះថ្លាចំពោះគុណសម្បត្តិរបស់លោកមិនទាន់ចង់ឲ្យលោកទៅណាទេបានជាធ្វើកម្មវិធីបុណ្យចម្រើនអាយុវឌ្ឍនមង្គលនេះប្រគេនលោកចង់ឲ្យលោកនៅវាបានយូរជាង100ឆ្នាំទៅអញ្ចឹងណាបងអីខ្លាចឆាប់ទៅណាបាត់ទៅបានធ្វើបុណ្យនោះស្ទាកគាត់តែកុំតិនឲ្យទៅណាព្រោះពួកជាបុគ្គលមួយដែលមានប្រយោជន៍ណាស់សម្រាប់សង្គមជាតិសាសនាណាឃើញអញ្ចឹងហើយលោកជាគ្រូជាគ្រូរបស់ញោមញាតិពុទ្ធបរិស័ទផងបរិស័ទទទួលស្គាល់ថាព្រះអង្គនេះជាគ្រូវិញនៅក្នុងចំណោមមនុស្ស5គ្រូនឹងជាមនុស្សទី1របស់សាសនានុសិស្សបរិស័ទទាំងអស់ហ្នឹងលោកផ្ដល់សេចក្តីតិចសុខផ្សែមផ្សានដល់ព្រះសង្ឃប៉ុណ្ណឹងពុទ្ធបរិស័ទទាំងអស់នោះអាស្រ័យនៃភ័យព្រួយណាក្រែបញ្ញាប់ទៅណាហ្នឹងអញ្ចឹងធ្វើបុណ្យនេះស្ទាកមិនទាន់អីទៅណាតែនៅបានយូរទៅទៀតក្រាន់ជាទីពឹងជាមលុបរបស់បរិស័ទហ្នឹងប៉ុន្តែខ្ញុំកណាសំប្រគេនអញ្ចឹងណាញោមញាតិបរិស័ទធ្វើបុណ្យប្រគេនឲ្យព្រះអង្គមានបច្ចុប្បន្នមានអាយុយឺនយូរជាង100ប្រវសាទៅបាន200ក៏រួចទៅប្រសើរប៉ុន្តែក្នុងអាយុវែងហ្នឹងសូមឲ្យមានលក្ខន្តិកៈក្នុងហ្នឹងផងលក្ខន្តិកៈក្នុងអាយុវែងហ្នឹងអាទី1សូមឲ្យនៅតែដើររួចស្មើនឹងអាយុឲ្យតែនិមន្តទៅណាក៏បានអាទី2សូមឲ្យសតិនៅចំចាំជានិច្ចមិនឲ្យភ្លេចភ្លាំងវង្វេងអីទេទី3ចក្ខុភ្នែកឲ្យនៅតែភ្លឺមើលឃើញរូបជំវិញខ្លួនបានអាទី4សូមឲ្យសោតប្រសាទតិចនៅទទួលសំឡេងបានអញ្ចឹងរួចនៅឆាន់អាហារហ្នឹងក៏បានរួចនៅនិយាយនៅសំដែងធ្វើទេសនាអីក៏បានអានេះលក្ខន្តិកៈនៅជាមួយនឹងអាយុវែងហ្នឹងមិនមែនអាយុវែងហើយផ្ទេតនៅលើគ្រែ10ឆ្នាំមិនទាន់ទៅណាអានឹងកុំយកស្រាប់បានទេហើយអានឹងកុំយកអាដល់ពេលអាយុចុងក្រោយទាំងអស់ពេលដែលលះលោកនេះទៅក៏សូមកុំឲ្យមានជំងឺរោគាឲ្យមកឈឺត្រាំត្រែងកាន់ខែកាន់ឆ្នាំនោះដល់ពេលកាលកំណត់សូមឲ្យដូចផ្លែត្រសក់ស្រូវវាទុំអញ្ចឹងញោមញៀននៅស្វាយរៀងដែលដាំត្រសក់ស្រូវទេហ៎ដាំទេហ៎អាត្រសក់ស្រូវកាលណាវាទុំវាផ្ទាត់តោងតែកាលណាទុំផ្ទាត់តោងខ្វេចអញ្ចឹងព្រោះឲ្យវាធ្លាក់ដោយផ្លែឈើដល់តិចទៀតធ្លាក់មិនកាបើគ្នាដេកក្នុងដីទៅហើយនោះបើអញ្ចឹងមានផ្ទាត់តោងល្បេះខ្វេចទៅបាទឲ្យទៅប្រេចអញ្ចឹងណាបើកុំឲ្យវាឈឺត្រាំត្រែងយូរអានឹងលក្ខន្តិកៈបើសិនបានអញ្ចឹងសំយកបើថាដេកត្រាំលើគ្រែ10ឆ្នាំកុំយកអាយុនោះកុំយកអរិយខ្ញុំណាសំប្រគេនញ៉ៃជួយចូលរួមមតិយោបល់ណាញោមញាតប្រគេនពោឲ្យមានលក្ខន្តិកៈនឹងឯងគ្រប់គ្រាន់ហើយម្យ៉ាងទៀតខ្ញុំករណាអាត្មាភាពក៏សូមថ្លែងអំណរអគុណនឹងលោកអាចារ្យគណៈកម្មការញោមញាតពុទ្ធបរិស័ទទាំងអស់ជាពិសេសគឺព្រះគ្រូរតនសីលោអុករទ្ធីនេះបើគុំតែមានកម្មវិធីបុណ្យនេះខ្ញុំកណាអាត្មាភាពអត់បានមកឃើញវត្តកញុងនេះទេតែហ្នឹងហើយដែលដឹងគុណសំអរគុណទាំងអស់គ្នាហ្នឹងណាតែបើគុំតែមានកម្មវិធីបុណ្យអត់បានមកឃើញទេស្រុករមាសហែកណាវិបស្សនាមជ្ឈមណ្ឌលវិបស្សនាវត្តកញុងនេះមួយជាតិនេះប្រកាសជាអត់បានឃើញទេឯសារមានបុណ្យហ្នឹងហើយបានមកឃើញត្រូវអរគុណត្រូវដឹងគុណអរគុណណាហ្នឹងជាកិច្ចដែលអរគុណតាមបែបពុទ្ធសាសនានោះចឹងនេះម្យ៉ាងទៀតដែលបានមកឃើញហ្នឹងដោយសារសម័យអង្គហ្នឹងទៅនិមន្តមកសម្ដែងធម៌ទេសនាក្នុងកម្មវិធីបុណ្យចម្រើនបច្ចុប្បន្នអាយុនេះដល់លោកទៅនិមន្តក៏នឹកភ័យព្រួយបារម្ភអូយចេះតែគិតថាមិនដឹងបានលើកធ្វើអីយកមកសម្ដែងឲ្យវាសមរម្យទៅតាមកម្មវិធីបុណ្យចេះតែសឹងគិតពិបាកក្នុងចិត្តដល់ហើយសឹងគិតយូរចង់ខ្សោយបេះដូងសឹងគិតចឹងដល់សង្កត់ទៅនឹកឃើញរឿងមួយនឹកឃើញរឿងពោធិរាជកុមារពោធិរាជកុមារហ្នឹងជាពញាតរបស់ព្រះបាទពិម្ពិសាលរាជណានៅឯរដ្ឋមគធៈប្រទេសឥណ្ឌានោះលោកកសាងប្រាសាទវិមានមួយស្អាតអូយស្អាតដាច់គេនៅក្នុងរាជក្រឹសក្រុងរាជក្រឹសនោះ បើពោធិរាជកុមារលោកអត់មានព្រះរាជបុត្រទេមិនមានកូនទេម្ល៉េះលោកសាងប្រាសាទឲ្យយ៉ាងល្អស្អាតប្រណិតក្នុងបំណងរបស់លោកលោកថាឲ្យតែសាងប្រាសាទឲ្យចប់ហើយត្រូវសម្លាប់ជាងនឹងចោលជាងដែលសាងប្រាសាទឈ្មោះវត្តកីជាងត្រូវសម្លាប់ជាងនឹងចោលបើទុកជាងទៅខ្លាចខ្សាត់ដទីទៀតយកជាងទៅសាងប្រាសាទទៅវាល្អជាងប្រាសាទលោកហ្នឹងមានប្រតិដល់ប៉ុណ្ណឹងទៀតណាបើដល់អញ្ចឹងទៅមានអាមាត្យមួយនឹងដឹងរឿងរបស់ស្អែកទៅខ្សឹបប្រាប់វត្តកីជាងនឹងថាជាងឯងតែសាងប្រាសាទរួចមិនរស់ទេណាខ្ញុំអាណិតជាងឯងមកខ្សឹបប្រាប់តើអ្នកជាងឯងសាងប្រាសាទនេះរួចទៅព្រះមហាក្សត្រលោកយកអ្នកឯងទៅសម្លាប់អីណាអាស្ដេចណាពោធិរាជកុមារយកអ្នកឯងទៅសម្លាប់តែអញ្ចឹងពុកវត្តកីជាងលោកដឹងលោកប្រុងព្រៀបរៀបខ្លួនដល់ពេលសាងខាងក្រៅនិយាយទៅដល់វែងតិចសាងប្រាសាទចិត្តរួចហើយនៅគ្រឿងតុបតែងខាងក្នុងវត្តកីជាងក៏សំពោពីស្ដេចហ្នឹងថាប្រាសាទគ្រឿងឈើខាងក្នុងឲ្យយកតែគ្រឿងឈើណាដែលស្រាលស្រាលដូចជាឪដើមឪឡោកដើមស្រឡៅអីជាដើមហ្នឹងឈើស្រាលស្រាលយកមកតុបតែងខាងក្នុងពេលដល់វេលាដែលតុបតែងគ្រឿងខាងក្នុងគឺសុំអនុញ្ញាតអត់ឲ្យមាននរណាមួយចូលមកបានទេសូម្បីព្រះមហាក្សត្រក៏មិនឲ្យចូលដែរសុំអនុញ្ញាតឲ្យបានតែប្រពន្ធកូនរបស់គាត់យកអាហារមកឲ្យទេល្បិចគាត់គាត់ធ្វើរៀបចំខាងក្នុងហ្នឹងទៅគាត់ធ្វើជាយន្តឈើក្នុងកម្ពុជាសម័យនេះចេះធ្វើយន្តហោះដែរណាធ្វើពីឈើយកឈើស្រាលស្រាលឪឡោកដើមឪឡោកដើមស្រឡៅអីហ្នឹងគាត់សំងំធ្វើក្នុងហ្នឹងគាត់ប្រាប់ភរិយាគាត់យកមកហូបអាហារមកឲ្យហ្នឹងថាឲ្យខំឲ្យលក់ទ្រព្យសម្បត្តិណាគួរលក់គួរចំណាយបានតែយកទៅវាមិនរួចហ្នឹងទ្រព្យសម្បត្តិយករួចឲ្យវិចខ្ចប់ម្ដងថ្ងៃខែគាត់ធ្វើយន្តរួចគាត់នាំប្រពន្ធកូនរួចដាក់ជិះយន្តហ្នឹងហោះចេញតាមទ្វារទៅបាត់ទៅគេចរួចបណ្ណប្រាសាទហ្នឹងក៏ធ្វើឲ្យរួចដែរបើរួចប្រាសាទអីក៏គេចចេញបាត់ជិះយន្តហ្នឹងបានយើងឃើញក្នុងអំពីសម័យហ្នឹងគេចេះធ្វើយន្តហោះដែរវត្តកីជាងដល់សាងប្រាសាទហ្នឹងរួចហើយពោធិរាជកុមារហ្នឹងទៅអរតនីព្រះសម្មាសម្ពុទ្ធជាបរមគ្រូព្រមទាំងព្រះសង្ឃជាអរហន្តាខេណាស្រោបហ្នឹងមកទទួលផាត់នៅថ្ងៃមង្គលដែលឡើងប្រាសាទសម្ពោធឡើងប្រាសាទណាដល់ទទួលផាត់រីឯងក៏ពោធិរាជកុមារហ្នឹងក៏សមរតនីព្រះសម្មាសម្ពុទ្ធត្រង់ឲ្យសម្ដែងធម៌ដើម្បីជាមង្គលសិរីសួស្តីសម្ពោធប្រាសាទនៅឲ្យប្រាសាទហ្នឹងកើតសិរីសួស្តីក្នុងឱកាសនោះព្រះសម្មាសម្ពុទ្ធមិនបានទទួលសម្ដែងដោយផ្ទាល់ទេព្រះអង្គទ្រង់ចាត់ឲ្យព្រះសិរីបុត្រធម្មសេនាបតីនោះសម្ដែងធម្មទេសនានឹងជួសជំនួសព្រះអង្គឬក៏ព្រះអង្គក៏ពុទ្ធដំណើរលាពោធិរាជកុមារនោះត្រឡប់ទៅកាន់វត្តវិញទៅដល់ព្រះសិរីបុត្រជាម្ចាស់លោកបានទទួលបញ្ជាពីព្រះសម្មាសម្ពុទ្ធទ្រង់ឲ្យសម្ដែងធម៌ទេសនាដើម្បីសម្ពោធប្រាសាទនឹងឲ្យមានសិរីសួស្តីលោកពិចារណាថាតើគួរនឹងលើកធ្វើអីយកមកសម្ដែងឲ្យវាសមរម្យហ្នឹងតែព្រះសិរីបុត្រជាមហាសេនាបតីរបស់ព្រះសម្មាសម្ពុទ្ធលោកឯកតតិកៈខាងបញ្ញាលោករំពឹងថាបើអញ្ចឹងគួរអាត្មាអញនេះលើកយកជ័យជំនះរបស់ព្រះសម្មាសម្ពុទ្ធជាបរមគ្រូដែលព្រះអង្គឈ្នះលើសឹកសត្រូវទាំង8នោះដែលមាននៅក្នុងពុទ្ធជ័យមង្គលពាហុងនោះនឹងព្រះសិរីបុត្រលោកសម្ដែងទេណាពុទ្ធជ័យមង្គលហ្នឹងមិនមែនជាពុទ្ធភាសិតទេជាសាវកភាសិតទេគឺព្រះសិរីបុត្រលោកសម្ដែងក្នុងឱកាសដែលសម្ពោធប្រាសាទរបស់ពោធិរាជកុមារហ្នឹងឯងនឹងសម្រាប់ពុទ្ធជ័យមង្គលបានបុរាណអាចារ្យពីដើមលោកអ្នកប្រាជ្ញកាលណាមានពិធីធ្វើមង្គលចម្រើនអាយុក្តីឬក៏មង្គលឡើងផ្ទះក្តីមង្គលការឲ្យតែមង្គលសម្រាប់មនុស្សរស់លោកតែងតែចម្រើនពុទ្ធជ័យមង្គលស្វាតជ័យពុទ្ធជ័យមង្គលនឹងឯងបន្ទាប់ពីចម្រើនមង្គលសោតខាងក្រោយលោកចម្រើនពុទ្ធជ័យមង្គលហើយបើពិធីបុណ្យនឹងគេធ្វើមានព្រឹកពីល្ងាចផងព្រឹកផងពីបុរាណនោះពីល្ងាចលោកចម្រើនសត្វបរិទ្ធមង្គលសោតរតនសោតនឹងដល់ព្រឹកឡើងលោកស្បាត់ចម្រើនពុទ្ធជ័យមង្គលពេលព្រឹកហ្នឹងនេះមង្គលសម្រាប់មនុស្សដែលមានជីវិតរស់នៅហ្នឹងបុរាណលោកបានរៀបរៀងចឹងសម្រាប់ខ្ញុំកណាអាត្មាភាពចេះតែគិតរំពឹងទន្រឹមនឹងនឹកឃើញថាក្នុងឱកាសកម្មវិធីបុណ្យចម្រើនបច្ចុប្បន្នប្រគេនព្រះគ្រូរតនៈសីលោអរុធីនេះគិតថានឹងលើកធ ធัวគោលធัวដែលយកមកសម្ដែងក្នុងកម្មវិធីបុណ្យដើម្បីសិរីសួស្តីជ័យមង្គលរបស់ព្រះអង្គនោះលើកអំពីព្រះរតនត្រ័យបើមិនមែនគោលធ្វើឲ្យជ្រៅខ្វងខ្វះទលំទលាទេរយៈងាយងាយលើកពីបរតនត្រ័យមកសម្ដែងនៅក្នុងកម្មវិធីបុណ្យចម្រើនបជនមាយុប្រគេនព្រះ សំខាន់ក្រុមក្រោយដល់លឺ រតនសីលោអុករិទ្ធីក្នុងឱកាសនេះពាក្យថាព្រះរតនត្រ័យសម្រាប់ញោមញាតិពុទ្ធបរិស័ទទាំងបព្វជិតទាំងក្រហោះទាំងអស់ចេះនិយាយចេះថាចេះពោលគ្រប់តែគ្នាថាព្រះរតនត្រ័យពាក្យថាព្រះរតនត្រ័យហ្នឹងរួចដឹងថាព្រះរតនត្រ័យហ្នឹងគឺព្រះពុទ្ធមួយព្រះធម៌មួយព្រះសង្ឃមួយតែក្នុងពាក្យថាព្រះរតនត្រ័យនិងព្រះពុទ្ធព្រះធម៌ព្រះសង្ឃនេះជាភាសាបាលីសុទ្ធសាធមិនមែនជាភាសាខ្មែរយើងទេប៉ុន្តែខ្មែរយើងយកមកពោលយកមកនិយាយសម្រាប់ជាភាសាវោហារស័ព្ទរបស់ជាតិយើងទៅនិយាយបានពោលបានតែអត់យល់អត្ថន័យក្នុងពាក្យថាបរតនត្រ័យអត់បានយល់ក្នុងពាក្យថាពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈនោះមានអត្ថន័យខ្លឹមសារយ៉ាងណាហ្នឹងអត់បានយល់ដឹងទេសម្រាប់យើងជាពុទ្ធបរិស័ទអាស្រ័យហេតុនឹងហើយបានជាឱកាសក្នុងកម្មវិធីបុណ្យនេះខ្ញុំករណាអាត្មាភាពសូមលើកយកពីបរតនត្រ័យហ្នឹងមកសម្ដែងវែកញែកប្រគេនជូនចំពោះបករណានិងញោមញាតិពុទ្ធបរិស័ទទាំងអស់ឲ្យវិថាពិស្ដាទូលំទូលាយឲ្យយល់ក្នុងពាក្យថាបរតនត្រ័យនោះតាមពិតទៅក្នុងសាសនាដទៃនានាក៏មានរតនៈដូចយើងដែរប៉ុន្តែសាសនាដទៃច្រើនសាសនាខ្លះមានរតនៈតែមួយទេមិនមាន3ទេតែសម្រាប់សាសនាព្រាហ្មណ៍មានរតនៈ3ដូចជាពុទ្ធសាសនាយើងដែរអញ្ចឹងតែរតនៈក្នុងសាសនាព្រាហ្មណ៍នោះទី1គឺព្រះឥសូរទី2គឺព្រះនរាយណ៍ទី3គឺព្រះព្រហ្មជារតនត្រ័យក្នុងសាសនាព្រាហ្មណ៍វិរតនត្រ័យក្នុងសាសនាព្រាហ្មណ៍នេះសត្វអតិទេពមិនមែនជាមនុស្សទេសត្វទេវតាសត្វអតិទេពទាំងអស់នឹងរតនត្រ័យក្នុងសាសនាព្រាហ្មណ៍រីឯរតនត្រ័យក្នុងសាសនាពុទ្ធនៃជាម្ចាស់យើងនេះគឺជាមនុស្សប៉ុន្តែក្នុងរតនត្រ័យនឹងមាននាមមួយមានរូបពីររូបគឺព្រះពុទ្ធនិងព្រះសង្ឃនាមគឺព្រះធម៌វាជាប់ដោយនាមដោយរូបផងប៉ុន្តែខាងដើមសូមអធិប្បាយអំពីពាក្យថារតនត្រ័យនឹងខាងដើមសិនពាក្យថារតនៈជាភាសាបាលីប្រែជាខ្មែរថាវត្ថុដែលធ្វើឲ្យទឹកចិត្តរបស់ពុទ្ធបរិស័ទទាំងឡាយរីករាយសប្បាយឆ្លងផុតពីសេចក្តីទុក្ខកុំឲ្យចិត្តនឹងវាជួបប្រទះនឹងសេចក្តីទុក្ខហ្នឹងអានឹងឈ្មោះថារតនៈវិរតនៈនឹងមានពីរបែបទៀតមួយគេហៅរតនវត្ថុទី2រតនត្រ័យសម្រាប់រតនវត្ថុសំដៅទៅលើគ្រឿងអលង្ការតុបតែងមានមាសមានពេជ្រមានត្បូងរតនាករកែវពីទូលសូរកានកែវមរកតជាដើមដែលជាគ្រឿងលម្អហ្នឹងលោកចាត់ជារតនវត្ថុប៉ុន្តែរតនវត្ថុមានមាសមានពេជ្រត្បូងកែវពីទូលសូរកានអីជាដើមនេះធ្វើទឹកចិត្តរបស់បរិស័ទឲ្យរីករាយក៏ពិតមែនមាសពេជ្រត្បូងពីកែវពីទូខ្ញុំមានណាឲ្យតែលឺឈ្មោះថាមាសថាពេជ្រត្បូងកែវពីទូឲ្យតែលឺគឺអ្នកដែលលឺត្រូវតែសប្បាយចិត្តវិញអ្នកម្ចាស់ទ្រព្យរបស់អានោះមានក៏សប្បាយរីករាយចិត្តដែរគេទេបើតែរតនវត្ថុប៉ុន្តែរតនវត្ថុដូចជាមាសពេជ្រកែវកងពីទូសូរិកានអីសពបែបសពយ៉ាងនេះឲ្យសុខផងឲ្យរីករាយផងឲ្យសេចក្តីទុក្ខផងវាមានពីរយ៉ាងឲ្យសេចក្តីរីករាយដោយខ្ញុំករណាអាត្មា ជំរាបឲ្យទៅឲ្យតែលឺឈ្មោះថាមាសប្រាក់ពេជ្រត្បូងកែវពិទូសោតកានតែលឺគឺសប្បាយចិត្តរីករាយរត់តែគ្នាថាត្រង់ដែលឲ្យទុំយ៉ាងម៉េចថាឲ្យទុំជួនកាលមានពួកមនុស្សពីលមនុស្សកាយអាក្រក់នឹងប្រាថ្នាចង់បានគ្រឿងរតនៈទាំងអស់ហ្នឹងអាចទៅប្លន់អ្នកម្ចាស់រតនៈវត្ថុមាសពេជ្រទាំងជាដើមហ្នឹងណាឬក៏ឃើញអ្នកដែលម្ចាស់នឹងតុបតែងរាងកាយទៅមានឱកាសស្ងាត់ក៏ទៅវាយទៅឆក់យកទៅអ្នកម្ចាស់របស់នឹងអាចទទួលគ្រោះថ្នាក់ទទួលនៅសេចក្តីទុក្ខព្រោះរតនវត្ថុនឹងឯងផ្ដល់ទុក្ខឲ្យបានថាហ្នឹងរតនវត្ថុហ្នឹងឲ្យគុណផងឲ្យទោសផងពីរតែសម្រាប់ព្រះរតនត្រ័យហ្នឹងมันមានផ្ដល់សេចក្តីទុក្ខទេអញ្ចឹងផ្ដល់សេចក្តីសុខពាក្យតរតនៈបានប្រែជូនដល់គេណែថាអ្វីដែលធ្វើទឹកចិត្តឲ្យសប្បាយរីករាយផុតពីសេចក្តីទុក្ខអាប់អួរចិត្តក្តៅក្រហាយចិត្តរតនត្រ័យត្រៃហ្នឹងជាភាសាសំស្ក្រឹតប្រែជាខ្មែរថា3ណារតនវត្ថុ3យ៉ាងហ្នឹងជាវត្ថុដែលធ្វើទឹកចិត្តឲ្យញោមញាតិពុទ្ធបរិស័ទសប្បាយរីករាយផុតពីទុក្ខផុតពីទុក្ខក្នុងជីវិតលោកីបច្ចុប្បន្ននេះផងផុតពីទុក្ខទៅបរលោកផងផុតពីទុក្ខឆ្លងពីសង្សារវដ្តហ្នឹងទៅកាន់ព្រះនិព្វានផងនឹងបរតនត្រ័យទាំង3ហ្នឹងបរតនត្រ័យទាំង3ហ្នឹងមានពុទ្ធរតនៈមួយធម្មរតនៈមួយសង្ឃរតនៈមួយប៉ុន្តែមុនដំបូងត្រូវញោមញាតិពុទ្ធបរិស័ទអស់ត្រូវស្គាល់ពីពុទ្ធរតនៈនឹងមុនពុទ្ធរតនៈនេះក៏ជាភាសាបាលីទាំងអស់អត់មានខ្មែរទេបើយើងនិយាយពោលថាពុទ្ធរតនៈដូចជាស្រាលស្រាលសើសើពាក្យហ្នឹងมันមានជំរឿมันមានទម្ងន់ឲ្យទៅលំទៅលាយទេទើបតែយើងប្រែសេចក្តីបាលីហ្នឹងមកជាខ្មែរបានមានអត្ថន័យជ្រាលជ្រៅទៅលំទៅលាយយ៉ាងក្រៃលែងបំផុតហើយយើងប្រែមកជាខ្មែរមានន័យថាម៉េចទៅពុទ្ធរតនៈហ្នឹងពុទ្ធៈនេះប្រែមកជាខ្មែរថាលោកអ្នកត្រាស់ដឹងលោកអ្នកដឹងលោកអ្នកចាក់ធ្លុះឬលោកអ្នកភ្ញាក់ឬលោកអ្នករីនឹងមានអត្ថន័យសម្រាប់អត្ថន័យថាលោកអ្នកត្រាស់ដឹងហើយនឹងលោកអ្នកដឹងលោកអ្នកចាក់ធ្លុះមានន័យថាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងអ្វីអ្វីទាំងអស់នៅក្នុងលោកនេះត្រាស់ដឹងនៅលោកទាំង3លោកទាំង3ទី1គឺសង្ខារលោកទី2គឺសត្វលោកឬសត្វលោកទី3គឺឱកាសលោកនេះត្រាស់ដឹងនៅលោកទាំង3សម្រាប់សង្ខារលោកមានន័យថាអ្វីអ្វីដែលវាធម្មតាដែលបង្កើតឲ្យមានឡើងនឹងអ្វីអ្វីទាំងអស់ដែលធម្មតាបង្កើតឲ្យមានឡើងដូចជាដីទឹកភ្លើងខ្យល់ឈើស្មៅវើអីជាដើមនេះអត់មានអ្នកណាបង្កើតទេណាដីទឹកភ្លើងខ្យល់ស្មៅវើនេះគឺថាអ្វីអ្វីដែលធម្មតាបង្កើតឲ្យមានតែសម្រាប់សាសនាដទៃដីទឹកភ្លើងខ្យល់នឹងគេថាព្រះអាទិទេពជាអ្នកបង្កើតព្រះបង្កើតទាំងអស់គ្រប់សាសនាតែសម្រាប់ពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងឡើងថាអត់មានអ្នកណាបង្កើតទេដីទឹកភ្លើងខ្យល់ឈើស្មៅវើគេថាវាអ្វីអ្វីដែលធម្មតាហ្នឹងវាបង្កើតឲ្យមានឡើងអត់មានម្ចាស់អ្នកបង្កើតទេអានេះគេហៅសង្ខារលោកទី2សត្វលោកឬសត្វលោកសត្វលោកបាលីសត្វលោកសំស្ក្រឹតប្រែថាមានន័យថាសត្វដែលវិលវល់ស្លាប់កើតស្លាប់នៅក្នុងភពទាំង3ភពទាំង3បានដល់កាមភពរូបភពអរូបភពកាមភពនោះមាន11ជាន់11ភពឋានសួគ៌6ជាន់ឋានអបាយភូមិមាន4ជាន់ឋានមនុស្សយ៉ាងមួយ បូកទៅ11ជាន់អានេះគេហៅកម្មភពរូបភពឋានព្រំ16មានរូប16ជាន់អរូបភពឋានព្រំអត់រូប4ជាន់អានេះគេសត្វតលោកហ្នឹងអង្គជ្រាបអស់យល់ដឹងអស់គ្មានចន្លោះទេបានទី3ឱកាសលោកគឺលោកដែលកើតឲ្យវាក្នុងនៅក្នុងចន្លោះឱកាសដែលស្រឡះថេងអត់មានអីទេហៅឱកាសលោកហ្នឹងអានឹងដែលត្រាស់ដឹងនៅលោកទាំង3ហ្នឹងដឹងតិចតិចអត់មានសោះទេពេលដល់ទៅទៅទៀតព្រះអង្គដឹងនៅសច្ចធម៌ហើយនឹងមគ្គផលព្រះនិព្វាននឹងអត់មានសាស្តាអត់មានព្រះណាដែលដឹងទេសច្ចធម៌មានតែព្រះសម្មាសម្ពុទ្ធបរមគ្រូតែមួយព្រះអង្គប៉ុណ្ណឹងឯងដែលដឹងអានឹងឯងឈ្មោះថាលោកអ្នកត្រាស់ដឹងលោកអ្នកដឹងលោកអ្នកចាក់ធ្លុះហ្នឹងសម្រាប់ព្រះនាមឈ្មោះថាលោកអ្នកភ្ញាក់រលឹកព្រះពុទ្ធព្រះអង្គភ្ញាក់រលឹកភ្ញាក់រលឹកយ៉ាងណាថាព្រះអង្គភ្ញាក់រលឹកបានចេញពីស្រោមអវិជ្ជារើបង្រាស់រួចពីអវិជ្ជាមកហើយមានវិជ្ជាអវិជ្ជានឹងចរណៈហ្នឹងបាននេះព្រះអង្គរើរួចពីអវិជ្ជាចេញរួចពីស្រោមអវិជ្ជាមកព្រះសម្មាសម្ពុទ្ធព្រះអង្គមានសតិសម្បជញ្ញៈនៅរលឹកជាប់អត់មានពេលណាដែលរលត់ទេដែលឈ្មោះថាអ្នកភ្ញាក់ហ្នឹងសម្រាប់យើងជាបុថុជនធម្មតាមិនមែនឈ្មោះថាអ្នកភ្ញាក់បានទេព្រោះយើងនៅក្នុងស្រោមអវិជ្ជាសេចក្តីល្ងងហ្នឹងវាស្រោបចិត្តអត់មានវិជ្ជាទេអញ្ចឹងអត់មានរើរួចពីកិលេសទេនៅក្នុងកិលេសក្រុមសត្វទាំងអស់ថាតើព្រះអង្គមានសតិសម្បជញ្ញៈជាប្រកដីនឹងយ៉ាងម៉េចថាព្រះអង្គមានសតិសម្បជញ្ញៈជាប្រកដីសំបីតែព្រះអង្គសង្ឃព្រះអង្គផ្ទុំក៏សតិសម្បជញ្ញៈនៅតែតាំងនៅជានិច្ចអត់មានរលត់ទេធម្មតាយើងកាលណាយើងទទួលទានតំណេយើងសឹងសម្រាកទៅរលត់ឲ្យសតិអត់ដឹងទេតែលក់ទៅវាលែងដឹងហើយដោយអំណាចអវិជ្ជាគឺតួមោហៈនោះវាក្រោធសម្រាប់ព្រះសម្មាសម្ពុទ្ធអត់ទេទៅបីព្រះអង្គផ្ទុំក៏សតិនៅតែមានជាប្រកដីឬព្រះសម្មាសម្ពុទ្ធព្រះអង្គមិនផ្ទុំដល់យើងសម្រានដល់យើងទេវេលាដែលព្រះអង្គផ្ទុំសម្រាកគឺព្រះអង្គចម្រើនចូលឈានទៅកាន់ឈានទៅសម្រាកនៅក្នុងឈានហ្នឹងធម្មតាអ្នកដែលសម្រាកនៅក្នុងឈានចូលទៅកាន់ឈានសតិនៅជានិច្ចអ្នកណាធ្វើអីក៏ដឹងទោះបីចម្រើនសមថៈនឹងបានចូលទៅដល់អបណាបតមឈាន24ម៉ោងអង្គុយ24ម៉ោងអត់រើអត់កម្រើកទៅណាទេដូចជាដំបូងចឹងប៉ុន្តែបុគ្គលនឹងសតិនៅតែដឹងណាធ្វើអីក៏ដឹងដែរអត់បាត់រលត់ទេនឹងអ្នកចម្រើនសមថកម្មដ្ឋានដែលសម្រេចបានជាហ្នឹងយ៉ាងណាមិញព្រះសម្មាសម្ពុទ្ធដូចគ្នាចឹងនឹងឈ្មោះថាអ្នកភ្ញាក់អ្នកភ្ញាក់ហ្នឹងនៅតែចាំចាំអញ្ចឹងបានមានខ្លះឆ្ងល់ឆ្ងល់ឃើញកិច្ចការរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គធ្វើការមួយថ្ងៃ5យ៉ាងកិច្ច5ពេលព្រឹកទៅបិណ្ឌបាតពេលថ្ងៃរសៀលសម្ដែងធ្វើទេសនាប្រោះបរិស័ទពេលប្រលំទូលឲ្យអាវាតដល់ពូភិក្ខុពាក្យកដាលអត្រាជួបទេវតាដោះស្រាយបញ្ហាដែលទេវតាឆ្ងល់ពេលចិត្តភ្លឺប្រមើលមើលនិស័យសត្វលោកដែលគួរត្រាស់ដឹងនៅពេលស្អែកហ្នឹងមើលទៅវាអត់មានពេលសម្រាកឆ្ងល់ថាអ៊ីចុកឃើញការងាររបស់ព្រះអង្គមកមានញឹកញាប់ជាប់អត់មានចន្លោះទៅព្រះអង្គមិនអត់ងងុយអស់កម្លាំងហើយអត់ឃើញមានសម្រាកអានឹងអ្នកមិនដឹងឆ្ងល់ចាំប៉ុន្តែអ្នកឆ្ងល់បែបហ្នឹងល្អបាននេះដូចខ្ញុំកណាអាត្មាសម្ដែងប្រគេនជូនដល់ព្រះអង្គសម្រាកក្នុងឈានទេព្រះអង្គទៅកាន់ឈានតែ30នាទី40នាទីឆ្អែតស្កប់ស្កល់ប្រហែលពួកយើងបទជនសម្រាកសម្រាន9ម៉ោង10ម៉ោងឯណាអានេះឈ្មោះថាលោកអ្នកភ្ញាក់ហ្នឹងគឺសតិសម្បជញ្ញៈនៅប្រកដីវិញដែលឈ្មោះថាអ្នករីលោកមានព្រះរាជហឫទ័យរីដូចជាផ្កាឈូកយើងមើលផ្កាឈូកពេលដែលរីគ្រប់ស្រទាប់ទាំងអស់អត់មានខ្យល់អត់មានចន្លោះទេព្រមពេលផ្កាឈូករីទៅសន្លឹងមើលទាំងអស់គ្នារីព្រមទៅបកថាព្រះរាជហឫទ័យព្រះអង្គនឹងបរិសុទ្ធព្រោះអត់មានកិលេសទេកំចាត់កិលេសអស់លីងគឺប្រតិនឹងបរិសុទ្ធស្អាតនឹងឈ្មោះថាអ្នករីហ្នឹងសួរថាប្រតិដែលបរិសុទ្ធស្អាតហ្នឹងមានអីដែលគួរយកលើកមកឧបមាឧបម័យឲ្យងាយយល់នឹងស្ដាប់បានហ្នឹង ថាក្នុងកម្ពីអ្នកប្រាជ្ញលោកធីឧបមាថាដូចជាទឹកសមុទ្រញោមញាតបកណាណានិមន្តទៅសមុទ្រទៅកំពង់សោមទៅកោះកុងទៅពិនិត្យមើលទឹកសមុទ្រទឹកសមុទ្រអត់មានសន្រាមអត់មានរាមអត់មានធូលីអីទេណាទឹកថ្លាច្បាស់នៅទឹកសមុទ្រសួរតើទឹកសមុទ្រដែលថ្លាបរិសុទ្ធមានធូលីសន្រាមថាមកពីស្អីថាមកពីរលោករលោកសមុទ្រហ្នឹងវាវាយពន្លិចសម្រាមធូលីនិងទឹកសមុទ្រឲ្យស្រត់ធ្លាក់ទៅក្រាបទៅនៅបាតសមុទ្រទឹករលោកនេះសមុទ្រឧធៀបដូចជាបញ្ញារបស់លោកអ្នកប្រាជ្ញមានព្រះសម្មាសម្ពុទ្ធជាដើមបញ្ញាអ្នកប្រាជ្ញមិនដែលស្ងប់នៅស្ងៀមដូចជាទឹកក្នុងពាងដែលយើងដងមកដាក់ក្នុងពាងទេកឡទេទៅមើលសមុទ្រទឹកអង្គួយរលោកបើមិនតូចទេក៏កណ្ដាលបើមិនកណ្ដាលទេក៏ធំឲ្យស្ងប់ជ្រាបអត់មានទេលោកធៀបទៅនឹងបញ្ញារបស់អ្នកប្រាជ្ញគឺមិនចេះស្ងប់ទេបញ្ញាបែបហ្នឹងហើយដែលកំចាត់កិលេសកំចាត់ធូលីឲ្យក្រាបរៀបទៅបាតសមុទ្រហ្នឹងមិនអោយអណ្ដែតឡើងបានហ្នឹងអាហ្នឹងដែលមានប្រនាមថាអ្នករីកនោះនឹងសម្រាប់ព្រះពុទ្ធជាបរមគ្រូឬពាក្យថាពុទ្ធនេះឈ្មោះថាពុទ្ធនេះមិនមែនជាឈ្មោះដែលមេដាបិតាឬទេវតាអិនព្រំណាប្រសិទ្ធិនាមឲ្យទេឈ្មោះដែលមេដាបិតាពុទ្ធពងវងត្រកូលប្រសិទ្ធិនាមថ្វាយនឹងគឺសិទ្ធត្ថៈទេព្រះសិទ្ធត្ថទេសិទ្ធត្ថៈនេះប្រែជាខ្មែរថាអ្នកដែលធ្វើប្រយោជន៍ឲ្យសម្រេចបានឲ្យប្រយោជន៍ទាំងឡាយសម្រេចបានរីឯពាក្យថាពុទ្ធៈប្រនាមថាពុទ្ធៈនេះជាឈ្មោះដែលបានឡើងនៅថ្ងៃ15កើតខែពិសាថ្ងៃពុទ្ធឆ្នាំរកា15កើតខែពិសាដែលត្រាស់ដឹងធម៌ហ្នឹងប្រនាមនៃទេវតាអិនព្រហ្មទាំងអស់លោកពោលថាលោកអ្នកដឹងលោកអ្នកដឹងលោកអ្នកត្រាស់ដឹងអញ្ចឹងប៉ុន្តែវាជាភាសាបាលីដោយសារព្រះសម្មាសម្ពុទ្ធជាបរមគ្រូព្រះអង្គត្រាស់ដឹងនៅរដ្ឋមគ្គធៈប្រទេសឥណ្ឌាវិញអ្នកស្រុកមគ្គធៈគេប្រើភាសាបាលីហ្នឹងឯងឬគេថាភាសាមគ្គធៈម្ល៉េះហើយព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងក្នុងរដ្ឋក៏សម្រេចយកភាសាអ្នកស្រុកមគ្គធៈមកប្រកាសផ្សព្វផ្សាយសាសនាហ្នឹងបើព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងនៅលើប្រជាណាចក្រកម្ពុជាទឹកដីខ្មែរយើងមិនមានទេពាក្យថាពុទ្ធហ្នឹងប្រកាសជាយើងទាំងអស់គ្នាទៅលោកអ្នកត្រាស់ដឹងហើយអានោះញោមញាតិយល់ចេះបើលោកត្រាស់ដឹងស្រុកខ្មែរយើងអត់មានទេពាក្យថាពុទ្ធគឺយើងអាចហៅថាលោកអ្នកត្រាស់ដឹងឬយើងអាចហៅថាមហាទស្សនវិទូឬអគ្គទស្សនវិទូជាកំពូលអ្នកប្រាជ្ញនៅលើផែនដីនេះផែនដីយើងមានតែមួយប៉ុណ្ណឹងឯងអានេះសូមជ្រាបពីពាក្យថាពុទ្ធហ្នឹងដូចថាព្រះពុទ្ធហ្នឹងលោកមានការងារអីខ្លះជាការងាររបស់ព្រះពុទ្ធថាព្រះសម្មាសម្ពុទ្ធព្រះអង្គតែងទូលមានព្រានប្រដៅមនុស្សទាំងឡាយឲ្យប្រព្រឹត្តល្អឲ្យលះបង់សេចក្តីអាក្រក់នាំគ្នាធ្វើសេចក្តីល្អលោកទូលមានធម្មតារបស់ព្រះពុទ្ធលោកទូលមានចឹងបដៅតែចឹងឯងគាត់នឹងនិយាយពីពុទ្ធរតនៈបបកស្រាយវែកញែកប្រគេនជូនប្រកាសណាញោមញាតិពុទ្ធបរិស័ទទាំងអស់អំពីពាក្យថាពុទ្ធរតនៈណាមានអត្ថន័យចឹងបាទឡើយទី2ឆ្លងដល់ធម្មរតនៈធម្មរតនៈនេះប៉ុន្តែជាទូទៅខ្មែរយើងមិនសូវពោលថាធម្មៈទេច្រើនពោលថាធម៌និយាយថាធម៌ធម៌ហ្នឹងជាភាសាសំស្ក្រឹតបើយើងពោលជាសំស្ក្រឹតឲ្យវាត្រឹមត្រូវតាមសំស្ក្រឹតថាធម៌ធម៌វិញ្ញាណឡើយតែប៉ុន្តែយើងនិយាយវាមិនចំវាមិនត្រូវថាធម៌អីទៅបើភាសាសំស្ក្រឹតទេណាភាសាបាលីថាធម្មៈសំស្ក្រឹតថាធម៌ហើយបើអ្នកស្រុកលើទៅខាងអាត្មាផងគេមិនថាធ្វើថាថើថាចាស់ទុំមកចាស់ប៉ុណ្ណឹងមានទៅរៀនថើរៀនអីគេទេហើយខាងអាត្មាទៅស្រុកលើនិយាយដើមស្រុកឯងប៉ុន្តែមានទៅកន្លែងមួយកន្លែងគេថាធរ គេថាធរអញ្ចឹងដែលត្រូវពួកគេអ្នកស្រុកណាថាធរមានខ្លះពោលធ្វើថាខ្លះថាធរត្រូវពួកគេដែរនឹងនិយាយពីរដ្ឋធម្មរតនៈបាលីថាធម្មៈសំស្ក្រឹតថាធរបញ្ជាអន្តណោច្បាស់ចាស់ជាធម្មរតនៈសួរថាព្រះធម៌នឹងកើតពីណាមានពីណាមកអ្នកណាអ្នកបង្កើតថាព្រះធម៌នឹងគ្មានអ្នកណាបង្កើតជាសភាវៈដែលនៅលើលោកនេះនៅលើលោកនេះជាប្រកដីព្រះធម៌អត់មានអ្នកណាបង្កើតព្រះសម្មាសម្ពុទ្ធក៏អត់បានបង្កើតដែរព្រះសម្មាសម្ពុទ្ធក៏អត់បានបង្កើតធម៌ហ្នឹងទេធម៌ជាសភាវៈដែលវានៅលើលោកនេះជាប្រកដីនេះគេហៅថាធម៌ណាសូមឲ្យញោមញាតិជ្រាបចា៎តែយើងមិនដឹងថាពុទ្ធលោកសំដែងធម៌គឺធម៌ពុទ្ធលោកបង្កើតមែនទេតាមពិតទៅធម៌នឹងកើតមាននៅលើលោកមុនពុទ្ធទៀតមុនពុទ្ធទៀតបើសិនយើងរាប់តាមហេតុត្រូវរាប់ថាព្រះធម៌មុនពុទ្ធបានត្រឹមត្រូវវិសំថាព្រះសង្ឃរតនៈណាព្រោះព្រះធម៌កើតមុនពុទ្ធថាយ៉ាងម៉េចបានជាគេមិនរាប់ថាព្រះធម៌នឹងទី1ទៅរាប់ថាពុទ្ធទី1បានគេរាប់ពុទ្ធជាធម្មរតនៈទី1ព្រោះពុទ្ធលោកជ្រាបត្រាស់ដឹងនៅធម៌សភាវៈដែលមាននៅលើលោកនេះព្រះអង្គជ្រាបហើយព្រះអង្គយកមកសម្ដែងធម៌នឹងប្រាប់បានគេទុកដោយព្រះធម៌ទី2ទៅវិញព្រោះពុទ្ធលោកដឹងលោកកើតមុនលោកដឹងធម៌លោកសម្ដែងធម៌ប្រាប់យើងបានគេដាក់ពុទ្ធជាធម្មរតនៈទី1ពុទ្ធរតនៈទី1នេះត្រូវឲ្យយល់ចឹងធម៌មិនមែនពុទ្ធអ្នកបង្កើតទេមានពុទ្ធភាសិតមួយកន្លែងលោកសម្ដែងតិចថាសច្ចੰវេអមតាវាចាថាព្រះធម៌នឹងជាពាក្យពិតមិនចេះស្លាប់ទេសតញ្ចធម្មោនចរិងឧបេទេធម៌របស់សប្បុរសគឺពុទ្ធសាសនានេះតាំងនៅក្នុងលោកនឹងជាប្រកដីមិនចេះចាស់ក្រឹមគ្រាទេចេះតែមានជីវិតរស់នៅក្នុងលោកនេះហើយត្រូវតាមសម័យគ្រប់សម័យទាំងអស់ព្រះធម៌អត់ចេះខុសទេមេតើព្រះធម៌នេះត្រូវតែពីសម័យដែលពុទ្ធគង់នៅទេដល់ពុទ្ធបរិនិព្វានទៅវាខុសអត់យកមកប្រើបានទេអត់ទេត្រូវគ្រប់សម័យទាំងអស់សម័យណាក៏ត្រូវដែរឃើញទេហើយរោគដើមកំណើតនឹងទីចង់ចប់ធ្វើអត់ឃើញទេប្រហែលព្រះសម្មាសម្ពុទ្ធរោគដើមកំណើតធ្វើអត់ឃើញទេណាឲ្យទីចង់បញ្ចប់ធ្វើក៏រកមិនឃើញដែរគឺថាតាំងនៅលើលោកនេះគេថាសភាវៈដែលវាស្ថិតនៅតាំងនៅលើលោកជានិច្ចព្រះសម្មាសម្ពុទ្ធក៏ត្រាស់ដឹងមកសម្ដែងប្រាប់យើងទេនៅអ្វីដែលយើងអត់ដឹងនឹងដូចសច្ចធម៌ជាដើមមានអាណាដឹងនឹងសូមឲ្យយើងញាតិពុទ្ធបរិស័ទនឹងជ្រាបធម៌ជាធម្មរតនៈនេះគឺជាធម៌ដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងហើយត្រាស់ដឹងឡើងសម្ដែងរយៈកាល45ឆ្នាំ45ឆ្នាំសម្ដែងធម៌ទាំងអស់អត់ឈប់បើគិតជាព្រះធម្មខណ្ឌ84000ព្រះធម្មខណ្ឌប្រកាសណាអង្គណាក៏ដោយយមញាតិបរិស័ទដឹងគ្រប់តែគ្នាឮគ្រប់តែគ្នា84000ធម្មខណ្ឌបើទៅណាទោះមិនដឹងធម្មខណ្ឌនឹងត្រឹមណាក៏ដឹង84000ធម្មខណ្ឌព្រោះឮគេនិយាយព្រះធម៌84000ព្រះធម្មខណ្ឌនឹងមាននៅក្នុងគម្ពីរបត្រៃបិដកយើងសប្តាហ៍ថ្ងៃនេះកាលព្រះសម្មាសម្ពុទ្ធទ្រង់គង់នៅឡើយព្រះអង្គបានអត់បានចាត់អត់បានទៅសេជាអក្សរចារិកជាអក្សរទុកទេព្រះអង្គសម្ដែងចេះតែសម្ដែងទៅពួកសាវកអរហន្តសាវកទេដែលលោកចងចាំបានលោកយកមកសរសេរកត់ត្រាទុកហ្នឹងតែព្រះសម្មាសម្ពុទ្ធអត់បានកត់ត្រាទុកចេះតែសម្ដែងជារហូតទៅជាព្រះធម៌ក្តីជាវិន័យក្តីហ្នឹងនឹងសម្បកណាញោមញាតិជ្រាបដល់ព្រះអរហន្តជាសាវកត្រឹមដែលព្រះអង្គបរិនិព្វានទៅបាន90ថ្ងៃ3ខែហ្នឹងព្រះមហាកស្សបទេជាសង្ឃទេលោកធ្វើសង្ឃយនាលើកទី1បឋមសង្ឃយនាពាក្យថាសង្ឃយនានេះយើងសប្តាហ៍ថ្ងៃនេះនិយមថាទេសចោតឆ្លើយគ្នាពាក្យថាសង្ឃយនាណាគេថាជាទេសក្រេ3ចោតឆ្លើយគ្នាបើទេសក្រេ2គេថាបច្ឆាវិសជ្ជនាតែទេសក្រេ3គេថាសង្ឃយនាបាននេះតែចោតឆ្លើយគ្នាអញ្ចឹង3ក្រេ3ប៉ុន្តែនៃពាក្យថាសង្ឃយនាបាលីថាសង្ឃីទេប្រែថាការផ្ទៀងផ្ទាត់ព្រះធម៌ព្រះវិន័យព្រះអរហន្តទាំងអស់លោកមកជួបជុំនេះឲ្យលោកសូត្រ សោតធ្វើអាហ្នឹងសម្រួលបញ្ចុះឲ្យវាចុះជើងគ្នាព្រោះវាអត់មានក្បួនច្បាប់ដែលទៅសេកត់ត្រាតែចងចាំរៀងខ្លួនកុំឲ្យវាឃ្លៀងឃ្លាតអង្គនេះសោតថាចេះអង្គនោះសោតយើងវាខុសគ្នាបានជាសង្កេយនាសង្គីតិប្រជុំគ្នាផ្ទៀងផ្ទាត់ពុទ្ធវចនៈដែលព្រះអង្គទ្រង់សម្ដែងហើយនោះព្រះអរហន្តទេលោកចងក្រងលោករើសធ្វើណាដែលតាកតងនឹងវិន័យតួសិលនឹងយកមកចាសរសេរដាក់មកក្រុមទៅធ្វើណាដែលតាកតងនឹងព្រះសូត្រនឹងសមាធិនឹងការសន្សំបុណ្យសន្សំកុសលអីផ្សេងផ្សេងដាក់ទៅមកក្រុមជាព្រះសូត្រទៅធ្វើណាដែលដុសខាត់ជំរះចិត្តរបស់ខ្លួនឲ្យស្អាតបរិសុទ្ធជាអភិធម្មដាក់មកក្រុមទៅប៉ុន្តែក្នុងព្រះសូត្រក្នុងព្រះវិន័យព្រះសូត្រអភិធម្មមិនមែនសុទ្ធតែមានឆ្លងលាយគ្នាខ្លះក្នុងវិន័យក៏មានព្រះសូត្រខ្លះនៅក្នុងនោះតិចតួចព្រះអភិធម្មខ្លះក្នុងព្រះសូត្រក៏មានព្រះវិន័យខ្លះអភិធម្មខ្លះក្នុងអភិធម្មក៏មានព្រះសូត្រខ្លះវិន័យខ្លះនៅជាប់តិចតិចប៉ុន្តែភាគណាច្រើនក៏សម្រេចឈ្មោះតាមហ្នឹងទៅអានឹងសូមឲ្យយល់ចឹងពីពធហើយដល់ព្រះអរហន្តលោកយកព្រះធម៌ 84000 បឋមខណ្ឌហ្នឹងមករៀបចងក្រងជាគម្ពីរទៅឲ្យឈ្មោះថាគម្ពីរព្រះវិន័យ3ដកព្រះសូត្រ3ដកអភិធម្ម3ដកលោកឲ្យឈ្មោះគម្ពីរសប្តាហ៍ថ្ងៃនេះហើយព្រះវិន័យព្រះសូត្រព្រះអភិធម្ម3ដកនេះមួយយ៉ាងលោកពោលថាត្រៃសិក្ខាពាក្យថាត្រៃ3ទៀតហើយសិក្ខាប្រែថារៀនសួរថាអ្នកណារៀន3យ៉ាងហ្នឹងគឺអីរៀន3យ៉ាងគឺរៀនពីសិលសមាធិបញ្ញារៀនព្រះវិន័យព្រះសូត្រអភិធម្មហ្នឹងឯងត្រៃសិក្ខានោះគឺសិលសមាធិបញ្ញាដែលពុទ្ធបរិស័ទទាំងអស់ទាំងបព្វជិតទាំងក្រហគប្បីសិក្សាត្រៃសិក្ខាជាគុណជាតិមួយពោលដែលញ៉ាំងសត្វលោកឲ្យឆ្លងផុតពីទុក្ខអញ្ចឹងនឹងត្រៃសិក្ខាទាំង3ហ្នឹងគេបំព្រួញមកទៀតនៅតែពីរម៉ាត់ទេនៅតែធម៌វិន័យនឹងឯងនិយាយខ្លីនៅតែធម៌វិន័យនឹងឯងបំព្រួញមកយើងធ្លាប់និយាយតែធម៌វិន័យទាំងអាត្មាកំពុងតែជាប់កង្វល់ពលលេពូនក្នុងការសិក្សាព្រះធម៌វិន័យសប្តាហ៍ថ្ងៃកំពុងតែសិក្សាធម៌វិន័យផងកំពុងតែបដិបត្តិធម៌វិន័យផងអានេះបំព្រួញឲ្យខ្លីដូចពាក្យធម៌វិន័យនេះគេយកមកច្បាច់បញ្ចូលគ្នាទៅទៀតនៅតែមួយទេគឺធម៌ឬធម្មៈនឹងឯងបើធ្វើ 84000 ណាបញ្ចូលមកនៅតែមួយម៉ាត់គឺធម៌ឬដូចជាពាក្យថាធម៌វិន័យដែលយើងពោលក្នុងពុទ្ធសាសនាសប្តាហ៍ថ្ងៃនេះអ្នកពិភពលោកសកលលោកទាំងអស់គេបង្កើតជាអង្គការមួយគេឲ្យឈ្មោះថាអង្គការសិលធម៌សិលធម៌ពាក្យថាសិលធម៌និងធម៌វិន័យដូចគ្នាក្រិនខុសតែផ្សូរស័ព្ទពាក្យទេសម្រាប់ពុទ្ធសាសនាលោកថាធម៌មុនថាវិន័យក្រោយអ្នកពិភពលោកគេថាសិលមុនគេថាសិលមុនថាធ្វើក្រោយវាផ្ទុយគ្នាធម្មៈគឺធ្វើវិន័យគឺសិលនេះដូចតែគ្នាទេញោមញាតិមើលមកពិភពលោកអ្នកកាន់សាសនាណាក៏គេត្រូវការធ្វើវិន័យអត់ត្រូវការសិលធម៌ដែរតែនិយាយពីសិលធម៌គឺតាក់ទងនឹងធ្វើវិន័យហើយដូចក្នុងធម៌វិន័យនោះមានអត្ថន័យអីសម្រាប់អ្នកទៅរៀនណាថាអ្នកដែលទៅរៀនពុទ្ធបរិស័ទដែលរៀនគឺសម្រាប់អប់រំកាយវាចាចិត្តបញ្ញារបស់ខ្លួនអប់រំកាយវាចានិងចិត្តនិងបញ្ញារបស់ខ្លួនមានតែប៉ុណ្្នឹងឯងព្រោះធ្វើ 84000 ណាសម្រាប់យកមកអប់រំកាយវាចាចិត្តបញ្ញារបស់យើងជាមនុស្សម្នាក់ម្នាក់នឹងឯងតាក់ទងតែនឹងប៉ុណ្្នឹងឯងអត់មានតាក់ទងនឹងស្អីទេពាក្យថាអប់រំអប់រំហ្នឹងគឺយកព្រះធម៌ព្រះវិន័យហ្នឹងមកណែនាំមកអនុលោមកាយវាចាចិត្តរបស់យើងកុំឲ្យធ្វើអីអាក្រក់ឬបើកាយវាចាចិត្តរបស់យើងធ្លាប់ធ្វើអាក្រក់ហើយយើងលះបង់ចេញដោយព្រះធម៌ព្រះវិន័យហ្នឹងនឹងឈ្មោះថាអប់រំណាបានពាក្យបុរាណដូនតាយើងនោះថាអប់រំបន្ទុំកាយវាចាចិត្តយើងទាំងអស់គ្នាហ្នឹងក៏អប់រំបន្ទុំកាយវាចាចិត្តយើងឲ្យវាទុំឲ្យវាទុំល្អដែលយើងយកផ្លែឈើទៅទុំបន្ទុំតែផ្លែស្វាយអីពីនៅវាមិនទាន់ទុំវាខ្ចីវាជូរ ដល់កាលណាវាទុំទៅវាកែឲ្យជារសជូរទៅជាផ្អែមអាហ្នឹងគេថាអប់រំអញ្ចឹងហើយជូរទុកដូចជាបាបអកុសលដល់យើងអប់រំបន្ទុំឲ្យបន្ទុំទៅទៅជាផ្អែមជាតួកុសលយើងធ្វើតែកុសលនឹងព្រះធម៌84000ហ្នឹងសម្រាប់អប់រំបន្ទុំកាយវាចាចិត្តនិងបញ្ញារបស់យើងធ្វើបញ្ញាឲ្យចម្រើនបញ្ញាក្នុងព្រះធម៌84000នេះអ្នកប្រាជ្ញគេចាត់ជាឱសថចាត់ជាថ្នាំព្រះសម្មាសម្ពុទ្ធនឹងលោកទុកដូចជាវិជ្ជបណ្ឌិតទុកដូចជាឱសថការីអ្នកសំថ្នាំព្រះធម៌ជាឱសថជាថ្នាំយើងបរិស័ទនេះកំពុងតែកើតរោគកើតជំងឺជំងឺកាយវាចាចិត្តរបស់ផងយើងនៅវាឈឺបានន័យថាកាយវាចាចិត្តយើងប្រព្រឹត្តអំពើអាក្រក់ឈ្មោះថាកើតជំងឺឯងបើចឹងត្រូវព្យាបាលដោយឱសថថ្នាំគឺព្រះធម៌នឹងឯងនឹងសម្រាប់ពុទ្ធសាសនាសូមឲ្យញោមញាតិពុទ្ធបរិស័ទនិងបកករណាជ្រាបសាសនាអត់ទាក់ទងនឹងអីទេណាញោមណាទាក់ទងតែនឹងខ្លួនឯងទេណាម្នាក់ម្នាក់ឲ្យយល់អញ្ចឹងណាអត់មានទាក់ទងនឹងអីទេតែញោមញាតិមិនយល់ច្បាស់ប្រកាសជាទៅទាក់ទងនឹងអ្វីខាងក្រៅពុទ្ធសាសនានឹងច្រើនណាស់ណាយើងអត់យល់ដល់យើងយល់ទៅថាមិនទាក់ទងនឹងអ្វីខាងក្រៅខុសពីកាយវាចាចិត្តរបស់ប្រជាយើងទេនឹងសម្រាប់ពុទ្ធសាសនាជាសាសនាមួយដែលងាយស្រួលបំផុតម្នាក់ម្នាក់ខ្វល់ខ្វាយទៅនឹងខ្លួនឯងការពារទៅនឹងកាយវាចាចិត្តរបស់ខ្លួននឹងកាយទ្វាវិច័យទ្វាមโนទ្វាហ្នឹងអាទ្វាទាំង3ហ្នឹងឯងដែលអ្នកបញ្ចេញសេចក្តីអាក្រក់ឬបញ្ចេញសេចក្តីល្អតាមទ្វាទាំង3ហ្នឹងឯងអញ្ចឹងគឺមានតែប៉ុណ្ណាអត់មានទាក់ទងអីទេសម្រាប់ពុទ្ធសាសនាដូចសិលសិលអប់រំកាយនិងវាចាសមាធិអប់រំចិត្តវិបស្សនាអប់រំបញ្ញាញញមើលមានតែប៉ុណ្្នឹងឯងអត់មាននិយាយពីអីអត់មានទាក់ទងនឹងស្អីទេនេះដោយពួកយោគីយោគិនីគ្រប់រូបទាំងអស់នៅមជ្ឈមណ្ឌលវិបស្សនាអបិតកញូងនេះកំពុងតែអប់រំហើយកំពុងតែអប់រំកំពុងតែព្យាបាលរោគហើយមែនទេដឹងថាខ្លួនឯងកំពុងព្យាបាលរោគទេព្រះធម៌មាន3ទី1ឈ្មោះបរិយត្តិធម៌បរិយត្តិធម៌គឺទ្រឹស្ដីបរិយត្តិធម៌នឹងយោគីខ្លះមិនសូវចេះទេប៉ុន្តែបានធម្មាចារឬកម្មដ្ឋានាចារឬវិបស្សនាចារលោកអធិប្បាយស្ដាប់លោកពន្យល់ស្ដាប់អានឹងជាតួបរិយត្តិឯងទ្រឹស្ដីបើមិនចេះទ្រឹស្ដីទៅបដិបត្តិមិនបាននឹងទី1គឺបរិយត្តិធម៌ទី2គឺបដិបត្តិធម៌បដិបត្តិធម៌គឺកំពុងតែអនុវត្តនេះកំពុងតែធ្វើតួបដិបត្តិធ្វើតាមដល់ទី3បដិវេទធម៌បដិវេទធម៌គឺផលដែលកើតពីការបដិបត្តិឧទាហរណ៍ថាយើងនិយាយជិនទាបទៅចុះប៉ុន្តែនិយាយជិនខ្ពស់បដិវេទហ្នឹងលោកគិតពីសោតាសកតិគាអនាគាអរហន្តអាហ្នឹងបដិវេទជាផលដែលបានពីការបដិបត្តិប៉ុន្តែសម្រាប់យើងយើងនិយាយថ្នាក់ទៅហើយបានត្រឹមតែសម្រេចបឋមជាតិអីក៏ថាអាហ្នឹងក៏ជាផលដែរជាផលនៃការបដិបត្តិហ្នឹងឲ្យចិត្តសម្រេចដល់អបបនាសមាធិឬបឋមជាតិណាអានោះក៏ជាផលយ៉ាងទៀបដែរដែលកើតពីការបដិបត្តិអានេះគេហៅបដិវេទធ្វើហើយអើញោមញាតិពុទ្ធបរិស័ទឬយោគីទាំងអស់ប្រកាសណាពិចារណាមើលស្ដាប់ទៅអត់មានទាក់ទងនឹងអីខុសពីខ្លួនឯងទេអានឹងសូមឲ្យជ្រាបចឹងបានបព្វជិតក្នុងពុទ្ធសាសនាឈ្មោះថាភិក្ខុដែលគេហៅថាភិក្ខុនេះមានអត្តន័យពីរយ៉ាងមួយឈ្មោះថាអ្នកសុំគេអ្នកសុំគេស្ដាប់បានទេភិក្ខុឈ្មោះថាអ្នកសុំគេប៉ុន្តែសុំនឹងវាមានក្រិតមានក្រមមានខ្នាតមានបែបបត់ដែលមិនចេះតែដើរសុំគេស្អីក៏ចេះតែសុំដែរទេវាមានក្រិតក្រមហ្នឹងព្រឹកឡើងបើស្ពាយបាតទៅសុំគេហើយបាយបើទៅសុំគេគេឲ្យអីយកនោះស្រាប់បានទេហើយដល់គេដាក់បាយឲ្យតែទេអាត្មាចង់បានបបរក៏អត់បានដែរស្រាប់បានទេហើយអានេះសុំគេវាមានក្រៅខណ្ឌអញ្ចឹងឬគេយកបបរយកនំប៉័ងមកដាក់ឲ្យតែអាត្មាចង់បាននំប៉ាវហាត់បានទេតែគេឲ្យអីយកនោះសុំហ្នឹងចឹង vì xong nó cũng miền rồng bờ thì លោកឲ្យសុំតែមកចំអែតទេសមានថាសុំបណ្ណាមកឆ្អែតខ្លួនឯងនឹងបានល្មមវាឲ្យឈប់ទៅតែបើលៀបសការៈនោះវាកើតច្រើនញោមញាតកើតច្រើនគេជឿថាយកមកដាក់ទទួលបានត្រឹមតែមួយបាតទេហើយមួយបាតកំពុងក៏មិនបានគេតែស្មើដល់គេគេក្នុងវិន័យយ៉ាងតែឲ្យកំពុងត្រូវអាបត្តិវាចូលនៅក្នុងការលោភហើយអត់ទៅរែងអានេះវិន័យណាអាតែសុំនោះមានក្រៅខណ្ឌអញ្ចឹងអាចទៅសុំចេញឈ្មោះបានថាចង់បានបបរចង់បានត្រីញាតតែឆ្អែតបានសម្រាប់តែញាតរបស់ខ្លួននឹងញោមដែលគេបវរណាទេគេបវរណាតែលោកម្ចាស់ខ្ញុំកណាសុំបវរណាលោកម្ចាស់ជាញោមលោកម្ចាស់ខ្វះខាតអីក្នុងបច្ច័យ4ហ្នឹងនិមន្តមកប្រាប់ខ្ញុំកណាចំណានឹងរកបច្ច័យបវរណាប្រគេនតាមសេចក្តីត្រូវការហ្នឹងគឺញាតអាអ្នកបវរណាគឺញាតរបស់ខ្លួនបានសំបានវិញមួយយ៉ាងទៀតតែខ្លួនឯងមានជំងឺបើមានជំងឺសំបានឆាន់បាយវាមិនបានញោមគេញោមអាត្មាគ្រុនឆាន់ចងានបាយរឹងបានបានបបរសំបបរញោមអានឹងបានគឺណាសំវាមានក្រិតក្រំអញ្ចឹងហើយសំបានតែពីព្រលឹមទៅទៅម៉ោង12ទេប៉ុន្តែបើដល់សំបាយមកបានទៅសំឯណាពីម៉ោង6ព្រឹកដល់ម៉ោង12វាមិនដែលមានទេតែសំអញ្ចឹងសំយកធ្វើអ្នកមានហើយសំដើម្បីឲ្យខ្លួនឯងខ្លាយទៅជាសមណៈកហបតីកហបតីសមណៈហើយវាមិនត្រូវទេស្រាប់បានទេអានឹងប្រាប់ពួកភិក្ខុសាមណេរដែលស្ដាប់ធ្វើអានឹងថាសុំតលមុំមកទៅសុំវហូហែពេកហ្នឹងព្រះសម្មាសម្ពុទ្ធបើព្រះអង្គគង់នៅលោកហៅទៅថ្មតេះដៀលបើថ្ងៃព្រះអង្គបរិនិព្វាននេះមានអាណាថ្មតេះដៀលមានតែឯងឃុំក្រងខ្លួនឯងណាព្រះអង្គបានសម្ដែងប្រាប់ថាមនាលអានន្ទធ្វើក្តីវិន័យក្តីដែលតថាគតបានសម្ដែងហើយបញ្ញត្តិហើយអំណះអត់ពីតថាគតទៅមានធម៌វិន័យនឹងឯងជាគ្រូបាអាចារ្យរបស់អ្នកធម៌វិន័យនឹងឯងជាតំណាងដល់ថាគតព្រះអង្គផ្ដាំអញ្ចឹងណាហើយព្រះអង្គសម្ដែងនឹងវគ្គលិតិកោតយោខោវគ្គលិធម្មំបស្សតិសមំបស្សតិយោមំបស្សតិសោធម្មំបស្សតិធម្មនាលវគ្គលិអ្នកឯណាមួយឃើញធ្វើនោះឈ្មោះថាឃើញដល់ថាគតអ្នកឯណាមួយឃើញដល់ថាគាត់អ្នកនោះឈ្មោះថាឃើញធ្វើតែបងផ្ដាំអញ្ចឹងណាបងផ្ដាំអញ្ចឹងធ្វើវិន័យហ្នឹងហើយជាតំណាងព្រះសម្មាសម្ពុទ្ធបើយើងគោរពធ្វើវិន័យសិក្សាទៅនេះឈ្មោះថាយើងគោរពចំពោះព្រះសម្មាសម្ពុទ្ធជាបរមគ្រូបើយើងមិនគោរពមិនបដិបត្តិទេទុកស្មើយើងមិនគោរពព្រះសម្មាសម្ពុទ្ធជាបរមគ្រូអញ្ចឹងព្រោះការសិក្សាធ្វើវិន័យការបដិបត្តិធ្វើវិន័យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ទទួលថានឹងជាគ្រឿងបូជាបរិស័ទបូជាព្រះសម្មាសម្ពុទ្ធជាបូជាដ៏ឧត្តមជាងការបូជាអីទាំងអស់អញ្ចឹងណាបងព្រះអង្គទ្រង់សម្ដែងប្រាប់យោបនធមេនធម្មបដិបណ្ណោវិហារតិសម័យបិបណ្ណោវិហារតិសម័យបណ្ណានុធម្មចារិសោតថាកតាំងសករោតិករុករោតិមេនេតិពោជេតិបរមាយៈពោជាយៈបដិបតិពោជាយៈថាអ្នកឯណាមួយជាអ្នកប្រតិបត្តិនៅធ្វើដល់សំគួរដល់ធ្វើជាអ្នកប្រតិបត្តិដោយត្រឹមត្រូវជាអ្នកប្រព្រឹត្តតាមធ្វើជាប្រក្តីអ្នកនោះឈ្មោះថាធ្វើសក្ការៈបូជានៅព្រះតថាគតដោយបដិបត្តិបូជាជាបូជាដ៏ឧត្តមអ្នករៀនព្រះធម៌វិន័យអ្នកបដិបត្តិធម៌វិន័យឈ្មោះថាបូជាឈ្មោះថាគោរពចំពោះព្រះសម្មាសម្ពុទ្ធដ៏ឧត្តមឧត្តមព្រះអង្គទទួលស្គាល់អញ្ចឹងណាទោះបីព្រះអង្គបរិនិព្វានទៅហើយក៏មិនមែនតែបើបរិស័ទឯណាបដិបត្តិនៅព្រះធម៌ដ៏សំគួរដល់ធម៌បដិបត្តិដោយត្រឹមត្រូវល្អអង្គថាអ្នកនឹងបដិគោរពបូជាដល់ថាគាត់ដល់ខ្ពង់ពោះហើយអ្នកនៅនឹងអាចទទួលនៅផលដែលកើតពីការបដិបត្តិអាចឆ្លងផុតពីសង្សារទុក្ខនេះទៅកាន់ព្រះនិព្វានបាននឹងព្រះអង្គផ្ដាំចឹងនឹងព្រះធម៌ហ្នឹងឥឡូវមិនទាន់បានប្រែពីពាក្យថាធម៌នឹងប្រគេនជូនផងធម៌ឬធម្មៈនេះប្រែជាខ្មែរថាសភាវៈដែលទ្រង់សត្វលោកមិនឲ្យធ្លាក់ចុះទៅកាន់ទីទាបធ្លាក់ចុះទៅកាន់ទីទាបគឺអបាយភូមិទុក្គតិពាក្យថាបាយភូមិកន្លែងដែលកើតទុក្ខកន្លែងដែលគ្មានសេចក្តីសុខកន្លែងដែលគ្មានសេរីសួស្តីគ្មានសេរីភាពអីទេ វិទុក្កតិនឹងមានពីរយ៉ាងទុក្កតិមួយនៅក្នុងលោកីបច្ចុប្បន្ននេះក្នុងឋានមនុស្សនេះទុក្កតិទី2ក្នុងបរលោកវិទុក្កតិក្នុងលោកីបច្ចុប្បន្ននេះ យើងឃើញគ្រប់តែគ្នាតើប៉ុន្តែយើងមិនបានដឹងអត់ដឹងថានឹងទុគតិទីយើងមិនបានរៀនបានសិក្សាទុគតិនេះលោកីបច្ចុប្បន្ននេះអ្នកដែលមិនបដិបត្តិធម៌មិនគោរពធម៌នៅទៅមើលក្នុងក្រុងស្វាយរៀងទៅមើលពន្ធនាគារឬគុកខ្មែរយើងនិយាយភាសាខ្មែរថាគុកបើនិយាយពាក្យឲ្យថ្លៃថ្នូរថាពន្ធនាគារថាធនាគារថាផ្ទះហ្នឹងអាគារហ្នឹងណាគេសម្រាប់យកមនុស្សដែលប្រព្រឹត្តអាក្រក់ទៅបង្ខាំងទុកនៅក្នុងនោះអាហ្នឹងឯងទុគតិក្នុងលោកីបច្ចុប្បន្នព្រោះអ្នកហ្នឹងមិនបដិបត្តិធម៌មិនគោរពព្រះធម៌មានការប្រព្រឹត្តក្នុងបញ្ចវិរិយ5ដាច់សិល5ទ្រុសសិល5ជាដើមគេហៅប្រព្រឹត្តបញ្ចវិរិយធម៌5កាប់សម្លាប់គេលួចទ្រព្យគេរំលោភប្តីប្រពន្ធកូនគេទៅបោកប្រាស់កុហកភូតភោគេផឹកស្រាស្រវឹងផឹកសែបគ្រឿងស្រវឹងគ្រឿងញៀនហ្នឹងមើលមកថ្ងៃអាគ្រឿងស្រវឹងគ្រឿងញៀនកំពុងតែបញ្ចេញសារជាតិគ្រោះថ្នាក់ក្របដណ្ដប់នៅលើពិភពលោកទាំងអស់នៅព្រះរាជាណាចក្រកម្ពុជាយើងក៏រាជរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីតេជោនិងហ៊ុនសែនកំពុងតែព្រួយបារម្ភទាំងអស់អ្នកទទួលខុសត្រូវប្រទេសជាតិដោយសារពួកយុវវ័យយើងនេះកំពុងតែសែបកំពុងតែប្រព្រឹត្តគ្រឿងញៀនជាពិសេសគឺសិស្សានុសិស្សតាមសាលាណាគ្រប់ខេត្តនឹងជាគ្រឿងមួយដែលកំពុងធ្វើឲ្យពិភពលោកអ្នកប្រាជ្ញចេះដឹងក្នុងពិភពលោកគេកំពុងភ័យព្រួយបារម្ភរកវិធីបំបត្តិបង្ក្រាបគ្រឿងញៀនអ្នកបង្កើតគ្រឿងញៀនអ្នកលក់គ្រឿងញៀនអ្នកសេពគ្រឿងញៀននឹងប៉ុនធ្វើវាមិនចេះឈ្នះហ្នឹងឯណាពួកដែលប្រព្រឹត្តបញ្ចវិរិយ5និងអំពើអបាយមុខផ្សេងៗហ្នឹងហើយដែលទៅនៅក្នុងពន្ធនាគារទៅនៅក្នុងអបាយភូមិហ្នឹងក្នុងលោកីបច្ចុប្បន្នហ្នឹងទុគតិហ្នឹងតើទៅនៅនឹងមានសិទ្ធិមានសេរីភាពឯណាផ្ទះហ្នឹងគេឲ្យនៅគេមកឲ្យចេញទៅណាមានលបងគេពិតជុំវិញគេទេអស់សិទ្ធិអស់សេរីភាពអស់ធ្វើអីបានណាយអស់អាហ្នឹងទុគតិនេះលោកីបច្ចុប្បន្នញោមញាតិពុទ្ធបរិស័ទគ្រប់គ្នាដែលមិនទៅនៅពន្ធនាគារហ្នឹងមកពីអ្នកបដិបត្តិធម៌ហ្នឹងហើយប៉ុន្តែជួនកាលអត់ដឹងតែខ្លួនឯងបដិបត្តិធម៌ទេអត់ដឹងតែខ្លួនឯងប្រព្រឹត្តទេទេថាអញមិនទាន់បានសុំសិលមិនទាន់បានអីទេអាហ្នឹងមកពីមិនបានរៀនចុះញោមញាតិខ្លះមិនទាន់បានសុំសិលបើសម្លាប់គេក៏មិនដែរសម្លាប់ទៅលួចគេក៏មិនដែរលួចទៅរំលោភប្តីប្រពន្ធគេក៏មិនដែរកុហកគេតែទួចមិនក៏ដល់ធ្ងន់ដល់បានទេហ៎មិនក៏ដល់ឲ្យគេខូចទ្រព្យសម្បត្តិអីគ្រោះថ្នាក់អាយុជីវិតគេទេរិទ្ធផឹកស្រាក៏ផឹកតែងបើសម្រាប់ពុទ្ធសាសនាមិនតិចមួយតំណក់ពីរតំណក់ក៏ប្រពន្ធលោកហាមដែរតែមកមុនដំបូងវាតិចអាយុទៅវាច្រើនយ៉ាងយើងអត់បានប្រព្រឹត្តគ្រឿងនោះបានយើងមានសិទ្ធិសេរីភាពក៏តែទៅដើរហើរទៅណាមកណាធ្វើអីក៏បានយើងរួមរស់សេចក្តីសុខរីករាយក្នុងជីវិតគ្រួសាររបស់យើងក្នុងសង្គមក្នុងស្រុកក្នុងភូមិយើងហ្នឹងឯងអ្នកបដិបត្តិធម៌ហ្នឹងប៉ុន្តែមិនដឹងខ្លួនតែខ្លួនឯងអ្នកបដិបត្តិធម៌ហ្នឹងព្រោះយើងមានមេត្តាករុណាចិត្តយើងមេត្តាករុណាទៅដល់មនុស្សម្នាអ្នកកំសត់ទូរគតសត្វធាតុអីទាំងអស់អាហ្នឹងឯងយើងបដិបត្តិធម៌ណាព្រោះយើងអត់ដឹងយើងមិនដឹងខ្លួនសំបីឃើញអ្នកកំសត់ទូរគតអ្នកសុំទានមកយើងជួយចែករំលែកទានចែកប្រាក់ចែកកាត់ហ្នឹងហើយយើងបដិបត្តិធម៌ណាព្រោះយើងអត់ដឹងបានជាយើងហ្នឹងមានសិទ្ធិសេរីភាពរស់នៅព្រោះសេចក្តីល្អយើងបដិបត្តិទៅបើធម៌ហ្នឹងរក្សាយើងមិនឲ្យធ្លាក់ទៅកាន់ទុគតិទេវាអទុគតិលោកីបច្ចុប្បន្នហ្នឹងយើងទៅជាប់ពន្ធនាគារមិនរួចខ្លួនទេណាបងមិនទាន់រួចផលមិនទាន់រួចទៅដល់ស្លាប់ទៅកាន់ទុគតិក្នុងអបាយភូមិខាងមុខហ្នឹងទៀតទៅកើតនរកកើតប្រែតអីមកចិនទៀតបើញោមញាតិសងៃនេះមិនសូវជឿនរកប្រែតអីហ្នឹងទៀតខ្លះក៏មិនសូវជឿថាស្លាប់ហើយកើតទៀតហ្នឹងទេក៏ស្លាប់ហើយសូន្យអាហ្នឹងក៏មានច្រើនណាស់អាហ្នឹងចូលក្នុងមិច្ឆាទិដ្ឋិរបស់ពួកគ្រូទាំង6ដែរបើពេលនេះអត់មានពេលសំដែងទេគាត់តែបង្ហើបតែប៉ុណ្ណឹងហើយញោមញាតិខ្លះអត់ជឿទេថាស្លាប់ហើយកើតទៀតឋាននរកឋានសួគ៌ទេវតាក៏មិនមានម៉ែឪក៏មិនមានគុណក៏មានគុណច្រើនណាស់ហ្នឹងអាហ្នឹងចឹងអាទាំងអស់នោះថ្មីឡើយតែបិទតែយើងមិនឃើញប៉ុន្តែយើងជឿប្រាជ្ញាត្រាស់ដឹងរបស់ប្រពន្ធយើងជឿប្រពន្ធប្រពន្ធលោកសំដែងអាហ្នឹងឯងអ្វីដែលវហូវិស័យយើងមើលឃើញយើងដឹងប្រពន្ធលោកដឹងលោកមើលឃើញលោកយកមកប្រាប់យើងតថាគតពោធិសទ្ធា ជឿបញ្ញាត្រាស់ដឹងរបស់ពុទ្ធកន្លែងខ្លះយើងអត់ឃើញទេប៉ុន្តែយើងជឿប្រាជ្ញាត្រាស់ដឹងរបស់ពុទ្ធពុទ្ធលោកដែរទៅកុហកអ្នកណាដែរទៅភូតភរអ្នកណាដែរទៅបញ្ឆោតអ្នកណាមិនដែលមានតែលោកពាសតសច្ចៈធម៌ទាំងអស់ណាតែអាត្មាសម្ដែងមិញហើយធ្វើសប្បុរសគឺពុទ្ធសាសនាហ្នឹងឯងសច្ចੰវិអអណាសតញ្ញធម្មោនចរិណអបេតិធ្វើសប្បុរសគឺពុទ្ធសាសនាហ្នឹងឯងធ្វើសប្បុរសគឺពាក្យណាដែលល្អពាក្យណាដែលប្រសើរពាក្យណាដែលប្រពៃអ្នកស្ដាប់ចេះចាំបានណាយកទៅបដិបត្តិតាមនឹងរួចចាកចេញពីទុក្ខទាំងពួងហ្នឹងនេះគេហៅធ្វើរបស់សប្បុរសបើប៉ុណ្ណោះដឹងបើយើងពុទ្ធបរិស័ទយើងជឿអញ្ចឹងជំនឿ4យ៉ាងដែលត្រូវទី1កម្មសទ្ធាទី2វិបាកសទ្ធាទី3តថាទី4ទី3ទី1កម្មសទ្ធាទី2វិបាកសទ្ធាទី3កម្មសកតាសទ្ធាទី4តថាគតពោធិសទ្ធានេះបញ្ញាត្រូវទី1កម្មសទ្ធាជឿការងារទី2វិបាកសទ្ធាជឿផលរបស់ការងារដែលធ្វើទី3កម្មសកតាសទ្ធាជឿថាមនុស្សសត្វអត់ត្រូវតែមានការងារធ្វើមិនដឹងអាណានៅស្ងៀមទេទី4តថាគតពោធិសទ្ធាជឿបញ្ញាត្រាស់ដឹងរបស់ពុទ្ធអាហ្នឹងឯងដែលជឿត្រឹមត្រូវណាណាជឿមិនខុសហ្នឹងគឺអញ្ចឹងតែជឿខុសពីហ្នឹងខុសហើយនឹងសោឲ្យយើងនិយាយជ្រាបនឹងនិយាយពោលពីធម្មរតនៈពីធម្មរតនៈប៉ុណ្ណឹងយោដូចចង់វែងពេកទៅហើយតាមពិតចង់ឲ្យតែចប់ឆាប់ត្រឡប់ទៅស្រុកហ្នឹងទៅឆ្ងាយណាស់ប្រហែល3-400គីឡូនោះបើនិយាយទៅចេះជក់មាត់ទៅក៏ភ្លេចគិតទៅបើឥឡូវនឹកឃើញមានសតិវិញប៉ុណ្ណឹងយោនេះនិយាយពីធម្មរតនៈគឺជាអវាទដែលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែង45ឆ្នាំឈ្មោះថាព្រះធម៌ហ្នឹងគឺសភាវៈដែលត្រត្រង់អ្នកបដិបត្តិហ្នឹងឲ្យបានសេចក្តីសុខចម្រើនរួចផុតពីទុក្ខដែរទី3សង្ឃរតនៈសង្ឃរតនៈសង្ឃរតនៈហ្នឹងជារូបមានរូបព្រះពុទ្ធក៏ជារូបព្រះសង្ឃក៏ជារូបព្រះធម៌ជានាមអត់មានរូបទេសង្ឃរតនៈនេះពាក្យថាសង្ឃហ្នឹងជាភាសាបាលីទៀតយើងនិយាយគ្រប់តែគ្នាថាគ្រប់តែគ្នារហូតដល់ទៅបរិស័ទសោតទៀតពុទ្ធាំធម្មំសង្ឃំសារណង្កិច្ឆាមិសោតទៅបើអត់ដឹងអីទេគេសួរទៅពុទ្ធក៏មិនដឹងទៅធម៌ក៏មិនដឹងទៅសង្ឃក៏មិនដឹងប្រាប់គេបានទេសង្ឃៈនេះជាបាលីប្រែជាខ្មែរថាវងថាពួកថាក្រុមមាននេះអញ្ចឹងទេសង្ឃបើសិនណាជាប្រពន្ធលោកត្រាស់ដឹងស្រុកខ្មែរអត់មានទេពាក្យថាសង្ឃហ្នឹងមានពាក្យនិយាយថាវងថាពួកថាក្រុមអញ្ចឹងតែមកប្រែមកពេលលោកអាចារ្យហ្នឹងឬលោកអាចារ្យណាសូត្រប្រកបប្រកាសអីសម្បើតែណាបាត់ណាអាចារ្យសូត្រហើយឮសូត្រអីទេវសង្ឃភូនតោទេវសង្ឃធាយោអីមានសូត្រអីអាហ្នឹងទេភូនតោទេវសង្ឃយោបាលីប្រែជាខ្មែរបពិតពពុទេវតាទាំងឡាយដល់ចម្រើនតាពួកពួកវងហើយហើយបើប្រែថាបពិតវងទេវតាទាំងឡាយហើយប្រែថាអញ្ចឹងណាតែយើងថាពពួកក៏មិនច្រើនណាថាពួកក្រុមមិនច្រើនហើយអាចារ្យហ្នឹងសូត្រសម្បានហើយថាវងទេវតាពពួកទេវតាសង្ឃៈទេវសង្ឃយោហ្នឹងឯងទេវៈទេវតាសង្ឃយោគឺវងហើយព្រះសង្ឃប្រែថាវងថាពួកថាក្រុមក្នុងពុទ្ធសាសនាគេមិននិយមទេព្រះសម្មាសម្ពុទ្ធលោកប្រាប់ថាឲ្យគោរពចំពោះសង្ឃកុំឲ្យគោរពចំពោះបុគ្គលចំពោះគណៈបុគ្គលគឺមួយរូបភិក្ខុមួយរូបនេះអាត្មាសម្ដែងធម៌ហ្នឹងមិនមែនជាសង្ឃទេជាបុគ្គលជាភិក្ខុទេណាអានឹងជាបុគ្គលហើយបើគណៈគេគិតពី2ទៅ3 2អង្គ2រូបទៅ3អង្គហៅគណៈចាប់ពី4ទៅហៅសង្ឃណាព្រះសម្មាសម្ពុទ្ធបានបង្កើតវងសង្ឃនឹងមាន5វងទី1បាលីថាចតុវៈព្រះសង្ឃ4រូបមកវងមាន4រូបទី2បញ្ចវៈសង្ឃមកវងមាន5រូបទី3ទសវៈសង្ឃមកវងមាន10រូបទី4វិសតិវៈសង្ឃមកវងមាន20រូបថា20រូបស្ដាប់អត់បានទេថា20អង្គវងទី5អត្តរិកវិសតិវៈចាប់ពី21ទៅទល់នឹងរាប់រយរាប់ពាន់ពុទ្ធសាសនាគេគោរពអញ្ចឹងទេគេមិនគោរពបុគ្គល តែនិយាយដល់តនេះវាធ្លាយធ្លាយទៅរកនយោបាយប៉ុន្តែមិនមែននយោបាយទេណាពុទ្ធសាសនាលោករាប់អានសង្ឃឲ្យគោរពវងឲ្យគោរពពូគេហៅសង្ឃាធិបតេយ្យពុទ្ធសាសនាធ្វើអីធ្វើម្នាក់ឯងអត់បានទេណាធ្វើទៅតែជាក្រុមគេហៅសង្ឃាធិបតេយ្យយកវងនឹងជាធំសម្រាប់កិច្ចការអីទាំងអស់តែម្នាក់ឯងគេហៅអត្តនោម័តិអត់ធ្វើបានទេឃើញតែកឋិនក្តីការពំពោះក្តីក្តីតែមានគ្រប់សង្ឃបានធ្វើបានកឋិនមិនមែនធ្វើមួយអង្គបានទេហើយកឋិនធ្វើជាសង្ឃ4អង្គក៏អត់បានដែរចាប់ពី5អង្គឡើងទៅក៏បញ្ចវៈបានទទួលកឋិនបានកឋិនគេធ្វើក្នុងសង្ឃការឧបសម្បទាជាភិក្ខុក៏ធ្វើជាសង្ឃដែរធ្វើបវរណាកម្មវត្តគេធ្វើជាបែបសង្ឃដែរបើមានភិក្ខុច្រើនគេធ្វើជាសង្ឃបវរណាបានពុទ្ធសាសនាធ្វើអីធ្វើជាសង្ឃទាំងអស់សង្ឃសម្រាប់កិច្ចការទាំងអស់អានេះគេហៅសង្ឃាធិបតេយ្យបានអ្នកប្រាជ្ញនៅលើលោកគេសិក្សាពុទ្ធសាសនាគេឃើញយីពុទ្ធសាសនានឹងមានច្បាប់ល្អសម្បើមធ្វើកិច្ចការសម្រាប់គ្រប់គ្រងសម្រាប់កិច្ចការឲ្យបានជាពិភពលោកគេយករបៀបរបបពុទ្ធសាសនាសង្ឃាធិបតេយ្យយកមកប្រើសប្តាហ៍ថ្ងៃវាទៅជាលទ្ធិប្រជាធិបតេយ្យពុទ្ធសាសនាជាលទ្ធិសង្ឃាធិបតេយ្យលទ្ធិប្រជាធិបតេយ្យគឺយកប្រជាពលរដ្ឋជាធំដោយប្រជាណាចក្រកម្ពុជាយើងសប្តាហ៍ថ្ងៃយើងកំពុងតែអនុវត្តលទ្ធិប្រជាធិបតេយ្យហើយគេតែធ្វើអីយកប្រជាពលរដ្ឋជាធំប្រជាពលរដ្ឋទៅបោះឆ្នោតរើសអ្នកតំណាងរាស្ត្រណាតំណាងហ្នឹងប្រជាពលរដ្ឋតើអ្នករើសអ្នកជ្រើសរើសហ្នឹងអាហ្នឹងលទ្ធិប្រជាធិបតេយ្យអាសំបញ្ជាក់ណាសំដែងនេះមិនមែនរឿងយកនយោបាយមកសំដែងទេណាប៉ុន្តែនិយាយថាពុទ្ធសាសនាវាទាក់ទងនឹងលទ្ធិប្រជាធិបតេយ្យអ្នកប្រាជ្ញនៅលើពិភពលោកគេថាពុទ្ធសាសនាហ្នឹងជាលទ្ធិប្រជាធិបតេយ្យចាស់ទុំនៅលើពិភពលោកអត់មានសាសនាណាមានលទ្ធិប្រជាធិបតេយ្យទេអញនិយាយទៅនេះវែងម៉ោងប្រហែលណាចាពីម៉ោងជិត4ហើយហ្នឹងតិចអញនិយាយចាម៉ោង4ដល់ទៅដល់ម៉ោង4បញ្ចប់កំបត់ដល់មកអើគេថាលទ្ធិប្រជាធិបតេយ្យចាស់ទុំលើពិភពលោកសាសនាដទៃអត់មានទេសាសនាដទៃសត្វតែព្រះនឹងសម្រេចកិច្ចការទាំងអស់អត់មានអ្នកណាខុសពីព្រះសម្រេចបានទេព្រះពុទ្ធជាបរមគ្រូព្រះអង្គអត់សម្រេចតែឯងទេណាសំបីនៅក្នុងគម្ពីរបត្រៃបិដកក្នុងនោះមានពុទ្ធភាសិតមានសាវកភាសិតមានទេវតាភាសិតមានអិសីភាសិតដល់ទៅ4ភាសិតណាក្នុងបត្រៃបិដកមាន4ភាសិតថាអញ្ចឹងយើងថាក្នុងបត្រៃបិដកជាអវាទពុទ្ធិការបស់ព្រះពុទ្ធបាច់បានមានសាវកបានមានទេវតាមានអិសីនៅក្នុងនោះថាសាវកក្តីទេវតាក្តីអិសីក្តីដែលសំដែងកាលណាសំដែងត្រូវព្រះសម្មាសម្ពុទ្ធលោកអនុមោទនាលោកថាដល់ថាគាត់ក៏ពោលយ៉ាងហ្នឹងដែរណាលោកឲ្យតម្លៃដល់សាវកដល់ទេវតាដល់អិសីហ្នឹងទទួលយកដែរគឺណាលោកមិនសម្រេចថាអ្វីតែខ្លួនលោកពុទ្ធថាបានត្រឹមត្រូវទេទេតាក៏លោកទទួលណាល្អណាស់ណាមិនមែនក្នុងត្រៃបិដកមានភាសាភាសាពូណាអឺអញ្ចឹងវិញល្អមួយទៀតកាលសម័យមួយព្រះអង្គទៅចាំភាសានៅឯវត្តពពារាមជាវត្តរបស់មហាបាសិកាវិសាខានឹងសាងថ្វាយដល់ថ្ងៃប្រវត្តិណាចេញភាសាព្រះអង្គទៅប្រកាសខ្លួនដាក់ខ្លួនមុនចំពោះជំនុំសង្ឃសាវកដាក់ខ្លួនតែសុំឲ្យជំនុំសង្ឃមើលមកឃើញព្រះអង្គបានធ្វើអីដែលឲ្យឆ្កឹមឆ្គងដោយកាយវាចាចិត្តឲ្យជំនុំសង្ឃមើលបើឃើញឲ្យប្រាប់ដល់ថាគាត់ផងដល់ថាគាត់ដឹងហើយនឹងធ្វើតាមការដែលសង្ឃប្រាប់ចង្អុលកន្លែងកោតតើល្អណាស់ណាដែលមានសាស្តាឯណាលើពិភពលោកទៅដាក់ខ្លួនឲ្យបរិស័ទមើលទោសកែក៏វាមិនមានទេមានតែពុទ្ធច្បាប់តែហ្នឹងឯងដែលល្អណាស់ជាសាសនាដែលល្អជាងគេសណ្ដែងនេះវែងបន្តិចនឹកឃើញតែមិនដែលបានមកផងសណ្ដែងឲ្យញោមធុញទ្រាន់ណៃតោះហ៎ណាដែលអាយុមិនដែរតោះអានឹងនិយាយពីល្អហើយគេបានគេហៅថាព្រះសង្ឃគឺភិក្ខុច្រើនរូបទៅប្រមូលនេះដូចមិញប្រាប់ឲ្យតែព្រះសង្ឃមាន5វងគេក៏រំអញ្ចឹងទេអញ្ចឹងនៅសូមឲ្យយល់អញ្ចឹងនឹងសម្រាប់ព្រះសង្ឃរតនៈនោះវិញញោមញៀនជាបរិស័ទប្រយ័ត្នគោរពកុំឲ្យគោរពចំពោះបុគ្គលលើកចិត្តឲ្យផុតពីបុគ្គលដែលអាត្មានឹងក្តីជាធម្មកថាសម្ដែងធ្វើពេលគ្រូចៅអធិការគ្រូសោតពេលគាត់អនុគាត់អីក្តី យើងទៅថ្វាយបង្គំលោកមែនប៉ុន្តែកុំបដោតចិត្តទៅលើលោកគ្រូចៅអធិការគ្មានគុណអនុគុណមន្ត្រីសង្ឃអីណាថ្វាយបង្គំលោកត្រូវលើកចិត្តឲ្យផុតអំពីលោកគឺយើងលើកចិត្តទៅកាន់ព្រះអរិយសង្ឃអានឹងបានល្អត្រឹមត្រូវតាមការគោរពនឹងបើយើងទៅគោរពទេគោរពលោកគ្រូចៅអធិការគ្រូសោចគោរពបុគ្គលហើយហ្នឹងមិនគោរពក្នុងសង្ឃទេវាខុសអំពីពុទ្ធដីកាដែលព្រះសម្មាសម្ពុទ្ធលោកសម្ដែងឲ្យយើងគោរពក្នុងសង្ឃបានត្រឹមត្រូវដូចជាដូនតាម៉ែឪយើងនោះថាថ្វាយអង្គមពុទ្ធទៅប៉ះស៊ីម៉ងថ្វាយអង្គមលោកសង្ឃទៅប៉ះកូនអ្នកស្រុកអានឹងតែថ្វាយមិនដឹងទៅប៉ះស៊ីម៉ងហើយទៅប៉ះកូនអ្នកស្រុកហើយដល់ថ្វាយបង្គំនេះពុទ្ធដែលគេធ្វើពីស៊ីម៉ងនោះចាត់ផ្ដោតទៅលើបដិមាស៊ីម៉ងត្រូវស៊ីម៉ងហើយបើយើងរូបពុទ្ធបដិមាគ្រាន់តែជាអារម្មណ៍នៃភ្នែករបស់យើងទេតែចិត្តត្រូវលើកបង្អោនទៅកាន់ព្រះសម្មាសម្ពុទ្ធជាបរមគ្រូលើកឲ្យផុតពីស៊ីម៉ងទៅបានវាមិនត្រូវស៊ីម៉ងញោមញាតមិនអីទេអត់មានទោសទេតែបើពូភិក្ខុថ្វាយបង្គំបង្អោនចិត្តបដោតទៅលើពុទ្ធបដិមាត្រូវអាបត្តិទៅគាត់ទៀតបដោតចិត្តទៅលើបដិមាស៊ីម៉ងហ្នឹងណាមិនលើកចិត្តឲ្យបាត់ត្រូវអាបត្តិទៅគាត់ប្រាប់ឲ្យអស់ជើងចឹងទេចាតែញោមញាតបរិស័ទមិនមានទោសទេតែវាមិនបានបុណ្យច្រើនដល់បានទេហ៎អរិថ្វាយអង្គមលោកសង្ឃប៉ះកូនអ្នកស្រុកតើថ្វាយអង្គមអើយលោកគ្រូចៅអធិការលោកគ្រូសោតឬក៏អើយលោកក្មួយលោកកូនលោកចៅកូនអ្នកស្រុកហើយមិនបានថ្វាយអង្គមប្រសងទៅចំតាកូនអ្នកស្រុកនឹងឯងអបើអញ្ចឹងត្រូវរៀនបើត្រូវរៀនលើកចិត្តឲ្យផុតពីបុគ្គលនឹងจะត្រូវរៀនវាដូចញោមញាថ្វាយអង្គមក្រាបងើបក្រាបងើបហ្នឹងចំពោះប្រាប់ត្រូវក្រាបងើប3ដងជួនកាលក្រាបងើប3ដងបើសតិអត់បានផ្ដោតអត់បានប្រងអោនទៅលើប្រតនត្រ័យទេណាតាមពិតគេថ្វាយអង្គមត្រូវឲ្យមានសតិគេក្រាបម្ដងត្រូវចិត្តប្រងអោននឹករលឹកទៅពុទ្ធទី1ទី2នឹកដល់ព្រះធម៌ទី3នឹកដល់ព្រះសង្ឃឲ្យមានសតិដឹងទៅតាមកាយអញ្ចឹងមិនមែនទៅក្រាបងើបក្រាបងើបយកតែ3ដងចិត្តមិនដឹងទៅឯណាទេអាហ្នឹងអត់ត្រូវទេអានឹងសូមជំរាបកែសម្រួលប្រាប់បន្តិចអញ្ចឹងពុំមានថ្ងៃណាបានមកប្រាប់ទៀតទេជាងមកហើយក៏ប្រាប់ឲ្យច្រើនបន្តិចទៅហើយពាក្យថាសង្ឃនេះប្រែថាវងមកអត្តន័យមួយប្រែថាវងអត្តន័យមួយប្រែថាអ្នកជីករំលើងអត្តន័យមួយទៀតថាអ្នកនៅចិត្តជៀបតគ្នាមាន3យ៉ាងសង្ឃបានអធិប្បាយហើយលំអិតឥឡូវនិយាយពីអ្នកជីករំលើងជីករំលើងអីថាពួកព្រះសង្ឃនេះលោកកំពុងតែព្យាយាមជីករំលើងកិលេសកំពុងតែកំចាត់កិលេសតែជីករំលើងអាកិលេសនេះដូចស្មៅទៅជីកយកឬយកគាត់ឲ្យវាទោះបីជីករំលើងមិនទាន់បានក៏អ្នកដែលកំពុងតែព្យាយាមជីករំលើងសង្ឃមានន័យថាអញ្ចឹងមួយយ៉ាងបានតែយើងអ្នកទូលមានខ្លួនហ្នឹងហើយជីករំលើងកិលេសគឺអ្នកទូលមានខ្លួនហ្នឹងអាទី3ឈ្មោះថាអ្នកនៅចិត្តជិបតគ្នានៅឆ្ងាយពីគ្នាមែនអាមួយនៅសៀមរាបមួយនៅស្វាយរៀងនៅព្រៃវែងនៅភ្នំពេញខ្លះនៅកម្ពុជាខ្លះនៅថៃខ្លះនៅអាមេរិកនៅបារាំងប៉ិនគេប្រែថាអ្នកនៅចិត្តជៀបតគ្នាដោយសារភេទនេះខាងថេរវាទយើងនេះមានសំលៀកបំពាក់ដូចតែគ្នាមានត្រៃ3ដូចតែគ្នាកសក់កពុកមាត់ពុកចង្ការដូចគ្នាកាត់កញ្ចក់ដូចគ្នាបដិបត្តិនៅក្នុងសិល4ដូចគ្នាបានឈ្មោះថាចិត្តគ្នាហ្នឹងមកធ្វើដូចគ្នាទាំងអស់អានឹងអត្តន័យប៉ុណ្ណឹងនិយាយអំពីសង្ឃរតនៈនេះហើយក្នុងបរតនៈទាំង3នេះមានគុណផ្សេងផ្សេងគ្នាតែបានអត់បានសម្ដែងទេព្រោះល្ងាចហើយម៉ោង4លើហើយគាត់តែប្រាប់តែនៅគុណទីបរតនៈត្រៃបានជាយើងទាំងអស់គ្នានឹងត្រូវដឹងគុណបរតនៈទាំង3ហ្នឹងគឺពុទ្ធពធព្រះសង្ឃនឹងបានធัวយើងតែងនមស្ការអតិពិសោភគវាស្វខាតោភគវតាធម្មោសុបដិបណ្ណោនេះជាដើមនេះគឺយើងរំកាលតែពុទ្ធគុណធម្មគុណសង្ឃគុណពីព្រោះបរតនត្រ័យទាំង3នឹងមានគុណមកលើយើងជាបរិស័ទនោះគុណត្រង់ណាគុណត្រង់ណាលោកបង្រៀនទូលមានព្រានបដៅយើងឲ្យស្គាល់សេចក្តីល្អសេចក្តីអាក្រក់ឲ្យយើងលះបង់សេចក្តីអាក្រក់នាំគ្នាធ្វើសេចក្តីល្អឡើងជាប្រពៃណីរបស់ព្រះពុទ្ធលោកទូលមានពួកព្រះអរហន្តក្តីបរិស័ទជាក្សត្រក្តីព្រាហ្មណ៍ក្តីកហបតីក្តីដែលជ្រះថ្លាក្នុងសាសនាលោកតែងតែបញ្យល់ទូលមានឯអស់នោះឲ្យស្គាល់ប្រយោជន៍បច្ចុប្បន្នទី1ដល់យកបញ្យល់ប្រយោជន៍បច្ចុប្បន្នវិញព្រះអង្គបញ្យល់ប្រយោជន៍បរលោកដល់បញ្យល់ប្រយោជន៍បរលោកហើយព្រះអង្គបញ្យល់ឲ្យស្គាល់ពីកុសលធម៌ ដល់បញ្យល់ស្គាល់ពីកុសលធម៌ព្រះអង្គបញ្យល់ឲ្យអ្នកទាំងអស់នឹងបដិបត្តិធ្វើនៅកុសលធម៌សន្សំកុសលធម៌បានខាងក្រោយលោកឲ្យអ្នកអស់នោះត្រេកអរចំពោះគុណធម៌ដែលមានក្នុងខ្លួនយើងដែលធ្វើបានហ្នឹងជាឱវាទរបស់ព្រះពុទ្ធនៅក្នុងគម្ពីរបត្រៃបិដកបើយើងអត់បានយល់ទេខ្លះមិនគិតពីប្រយោជន៍បច្ចុប្បន្នសោះតែកំពុងតែខ្វះស្លៀកខ្វះស៊ីយ៉ាខ្វះផ្ទះជ្រកអីហ្នឹងអត់បានគិតទេណាយើងបើថាគាត់ថាធ្វើក៏ប្រាថ្នាទៅតែសួរនិព្វានអាហ្នឹងក៏វាមិនត្រូវតាមទំនងដែរត្រូវគិតប្រយោជន៍បច្ចុប្បន្ននឹងមុនបានគេគិតប្រលោកព្រះនិព្វានក្រោយយ៉ាងធ្វើទេសនាក្នុងកម្មវិធីបុណ្យនេះក៏ដល់មកគួរសមតាមពេលវេលាហើយតាមពេលទៅវាយូរពេកផងដែរឃើញអ្នកស្ដាប់ត្រេះត្រោះត្រេះត្រោះហ្នឹងតែឃើញត្រេះត្រោះឲ្យសញ្ញាថាចុកជើងចុកដៃហើយបន់ឲ្យតែចប់ហើយនឹងសញ្ញាប្រាំបើចាំមុននឹងបញ្ចប់ធ្វើទេសនានេះក៏សុំលើកនៅបញ្ញរាសីគំនោបុណ្យដែលកើតពីធម៌ទេសនាដែលបានពោលសរសើររៀបរាប់ពីបរតនត្រ័យទាំង3នេះចែកជូនប្រគេនដល់ប្រកាសណាញោមញាតិពុទ្ធបរិស័ទទាំងអស់ក្នុងបរតនត្រ័យទាំង3នេះឲ្យយល់ល្អិតល្អន់ព្រោះបរតនត្រ័យទាំង3ជាមូលដ្ឋានជាប្រភពឬគល់នៃពុទ្ធសាសនាពុទ្ធសាសនានៅក្នុងបរតនត្រ័យទាំង3នេះឯងអញ្ចឹងបើអញ្ចឹងក៏សុំអានិសង្សអានុភាពដែលបានពិរណីពោលរៀបរាប់ពីគុណបរតនត្រ័យនេះតាសានុភាវេនិសពន្តរាយនសតោសុំឲ្យជាសុំឲ្យចង្រៃទាំងឡាយទាំងពួងនឹងសាបសូន្យវិនិច្ឆ័យសាបរលាបអស់ទៅដោយអានុភាពនៃគុណបរតនត្រ័យទាំង3នឹងឯងសុំឲ្យចង្រៃអពមង្គលឲ្យអស់សូន្យទៅសម្រាប់ព្រះគ្រូរតនៈសីឡោអរធិអីរធិអុករទ្ធីនោះនិងបតេរានុតេរៈគ្រប់រូបទាំងអស់ញោមញាតិទាំងអស់ដែលបានស្ដាប់ធម៌ទេសនាក្នុងកម្មវិធីបុណ្យដោយអានុភាពនៃបរតនត្រ័យសូមឲ្យអស់ចង្រៃទុក្ខសោកគ្រោះនាមសាបរលាបទៅដោយអានុភាពនៃបរតនត្រ័យកាលណាអស់ចង្រៃអស់អពមលគ្រឿងទុក្ខសោករោគភ័យអាយុបានវែងទាំងអស់តែគ្នាហ្នឹងឯងឲ្យវាសមទៅតាមសេចក្តីប្រាថ្នាណាធម៌ទេសនាក្នុងឱកាសនេះក៏សន្មតថាចប់ដោយសង្កេតតែម្នាក់ឯងអីវ៉ាំងណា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 ឯង